kun bong sum chrieb sua bong phoun tngok khnie sum chrieb sua bong phoun na tlok kok ko meul kwat sum om tien po knong pneam nang prakun ro phuom phat keu pra om cha pre Jesus Christ amen thngai ni che thngai ti 19 khai 9 chnam 2020 sum rom tien po tngok khnie knong pneam nang prakun ro phuom phat keu pra om cha pre Jesus Christ ngày ni lực lim cho mừng kế con rắn hallelujah mình là đám yêu lịch pin thế vươn ăn chạy chỗ tam thom nát tri sọc hên chỉ mùi chọc lịch mùi mẹ Paul hallelujah phong tin Paul chọc lịch mùi ngày nay dừng dây bị Paul lại mà tử nát amen phải bị chèn ca con rắn ok đôi sập đòn chân nè nộp pe na dừng quay một con rắn dừng miền triền dừng miền rom sa sa đồng can rắn hay nè class tha ka pi chngang nè ka ba pom chngang hallelujah sam rom tien po hallelujah long lu kru muoy tiet nang han kraoy okay te kai chap dam yeung chieng sa sa nam kan prang tngo khnie som meta krauk chol lang amen sam rom tien po sokha khet hallelujah sam rom tien po ban lik 3 ngke da amen ban lik 3 ngke da okay Thank you.
Som thvai srei orot prea. Amen. Akun prang. Hallelujah. Navi lang ruam lu nau. Hallelujah. Bot donat chao lang ruam. Amen. Mani chen chai ta chen kumai pon. Kim Kin, Hallelujah, Rod Kalifoni. So, Rom Tempo, dan Ognia. Amen. So, kan, kerap cok, kan, hanya Rom, nah. Mereka ikut, kan, Rom. Mas, ini cek, my dad, my boy. Thank you so much, Thank you.
Yeah.
Thank you.
Thank you.
នៅទីមានជ័យក្រោមចូលរួមទាំងអស់គ្នាឬនៅនៅបានទៀតពោThank you.
Shalom sokeng pam tinpo haleluya shalom shalom haleluya yo Thank you.
Hey, hey, hey.
sam tang ok khnie khnom praniem prom cha pri Jesus Christ amen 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 okun prang jeung chang ting tok wing ko ban amen dambei dak preh kampi meul tek phong hallelujah hallelujah chnam kae bong boun okay so prom tien po so prom tien po hallelujah amen Amen. Betul. Mene meti betul ah? Hallelujah. Okun rong. Ngai na ati sakete ngai ni mene na min sna som ati than ot ngai na. Ma mun mene sna som ati than ot. Wat ti. Wat ti na lekana bat muoi muoi tiep te tam tam tong sach. Okun rong, mceng ba san ji ot mene ti betul ti. Yeung nang chou te knong prem tu robas preah. Amen. Som somrom chat te than dambei tatu prem tu robas preah no tngai ni knong praniem prom cha pri Jesus Christ. Amen. Aba proi da knong praniem knong prakun no kum phot keu prom cha pri Jesus Christ kun som o preah kun trong nei velia ni. Bang hai che tngai sabat robas preah ilo ni yeung chou ritrei hai. Okun prang som prang mi prem tu mo kan koun som prang Đắc tiên côn xong bọn này nôn côn Côn ơ bà côn này à hà khang ai bà lưng vịt nhiên đại bọn Rồi mình ta chân châm thay về bài côn chỉ riêng ruột ngày Côn được châm này à hà khang sạch chim phong đà Bọn ai côn xong ơ bà côn trông xong mới sọc tăng bọn nó phát tiên như bà tình ơ bọn ngài Côn xong nhạc bê vì đây ni Đã lơ bà hoa phong trông khôn ông bà niêm đọc phu bông phật Cứ bà mẹ chá Bà dê xu kì Amen, amen, amen Tam lê riêng nhận đoàn à Nên nà tam đàn bà bạc rồi Tam nan ke flek. Haleluya. Chol tang ke. Nyam ba. Kompang ta tam nan chol ma flek. Ma flek. Tam flek ke khon ot cham. Ot kon ma flek ten ta man cham. Som ba no prek kampi ke ka chompuk 8. Amen. Haleluya. Ba kon prang. Ot ke kon ot cham na. Ot cham. Mai rin ke ni on na. Doich sat bom chen. Amen. Oh, long mami tak kuat mien premium bosap kuat kerau lagi cik hai. Penap orang mien fly top. Okay, kahom ah. Kerau mien. Ak des apôtres chapitre 8 verset 1. Pria kumpi keka cempu perempai. Kau mui tau. Hallelujah. Yesus pemain, bang tentu pemain. Yesus pemain. Amen. Okay. Kon mui na chang an pesa prang. Pol? Tu boleh lihat pol? Masih. Ok. Masih pol. C'est bon. Il y a eu ce jour-là une grande persécution contre l'église de Jérusalem et tout, excepté les apôtres se dispersèrent dans les contrées de la Judée et de la Samarie. เบียดเบียนที่คลั่งตั๊ะนำพวกชมรมនៅក្នុងเยรูซาเล็มហើយពួកជំនុំត្រូវខ្ចាត់ចាយទៅនៅតែពីក្នុងស្រុកយូដានិងស្រុកសាមារីលើតែពួកសាវកចិនបបាបញ្ញោសាច់រឿងបន្តិចតែមិនចឹងយើងអត់យល់ទេពេលនោះគេកំពុងតែសម្លាប់ស្តេហ្វានហើយអូខេស្តេហ្វានគេបោះទៅខាងក្រៅគេគប់នឹងដុំថ្មហើយគេសម្លាប់មុននឹងគេសម្លាប់គេឃើញមុខស្តេហ្វានដូចជាមុខទេវតាអញ្ចឹង Okay, des hommes pieux enseignent Étienne et le pleurait à grand bruit. ដែលកោតខ្លាចដល់ព្រះបាននាំយកទៅកប់ព្រមទាំងយំសោកនឹងគាត់ជាខ្លាំងផងត្រ
Saul de son côté ravageait l'église, pénétrant dans les maisons et y en arrachait l'homme et la femme et les faisait jeter en prison. តើអ្នកណាធ្លាប់ពីគុណអ្នកគ្រីស្ទៀនស្ដាប់ជីវិតយើងពីដើមមានអ្នកណាធ្លាប់ពីគុណទេធ្លាប់ពីគុណធ្លាប់ពីគុណថាម៉េចពីគុណពីអ្នកនេះសាមហ្មងមើលមើលចូលមុខអ្នកសាមគណៈអ្នកសាមហ្មងគណៈមុខក្រាស់អត់ទទួលអត់ទទួលអាមែនអាមែនអូខេអញ្ចឹងហេតុអីយើងត្រូវប្រឹងប្រយ័ត្នបច្ចុប្បន្ននេះយើងអត់ដឹងថាបុគ្គលមួយណាត់អង្រឹសបម្រើការងារព្រះទេអញ្ចឹងយើងត្រូវតែផ្ដល់សេចក្តីស្រឡាញ់ជានិច្ច Ceux qui avaient été dispersés allaient de lieu en lieu annoncer la bonne nouvelle de la parole. អាមែនអ្នកដែលចាប់ខ្ចាយឃើញអត់ចំណែកអស់អ្នកដែលត្រូវចាប់ខ្ចាយនោះគេដើរចុះដើរឡើងទាំងខ្សែដំណឹងល្អពីព្រះបន្ទូលអញ្ចឹងពេលចាប់ខ្ចាយអរគុណណាគេរត់ទៅខ្សែដំណឹងល្អទេពេលបន្តគេបាននៅមូលផ្ដុំគ្នាជាមួយកន្លែងប៉ុន្តែគេនៅតែខ្សែដំណឹងល្អអញ្ចឹងគេអត់បោះបង់ការងារព្រះអង្គចោលទេទោះបីជាតាមចាប់ខ្សែដំណឹងល្អទោះគេតាមសម្រាប់ខ្សែដំណឹងល្អទោះបីជាបែកបាក់គ្នា Philippe étant descendu dans la ville de Samarie, il prêcha le Christ. Okay, les foules toutes entières étaient attentives à ceux qui disaient Philippe, lorsqu'elle apprit et vit les miracles qu'il faisait. ព្រះយេស៊ូដូចគ្នាបើសិនជាព្រះអង្គមិនធ្វើការអស្ចារ្យទេតើគេមានអ្នកណាតាមព្រះអង្គអត់ទេអញ្ចឹងពីលីបជាសិស្សជាសាវកដើរតាមព្រះយេស៊ូប៉ុន្តែសំណួរខ្លះមួយប៉ះថាព្រះធ្វើការអស្ចារ្យក្នុងជីវិតរួចហើយប៉ុន្តែអ្នកខ្លះអស្ចារ្យតែមកផ្លែនឹងហើយបំភ្លេចចោលអឺហឺ ពីព្រោះឯងព្រះធ្វើការអស្ចារ្យក្នុងជីវិតយើងហើយយើងត្រូវចែកការអស្ចារ្យដែរមកឯងគេនឹងជឿព្រះដោយដែលយើងជឿការដំបូងអញ្ចឹងបាទទីបន្ទាល់សកម្មនេះយល់យ៉ាអញ្ចឹងបើសិនជាគ្មានទីបន្ទាល់ទេបើសិនជាគ្មានការអស្ចារ្យទេគ្មានអ្នកណាស្ដាប់ពីលីបទេក៏គ្មានអ្នកណាដើរតាមពីលីបដែរសម័យមុននឹងសម័យឥឡូវអត់ទេនោះទេអូខេអញ្ចឹងរាល់ថ្ងៃនេះបើបងប្អូនឧទាហរណ៍បើពីលីបមកដល់ពេលនេះបច្ចុប្បន្ននេះ បើសិនជាគាត់កាន់ព្រះគម្ពីរតូរ៉ាហើយគាត់ដើរនិយាយសួរថាអ្នកណាស្ដាប់អត់អត់ទេមិនខុសពីអ្នកដែរដល់ដែរចែកចែកតាមផ្លូវហ៎គេមានហុកបានមួយមីក្រូមួយក៏ពេលមួយក៏ដើរឆ្ងាយមកដល់ក្តាផ្លូវហ៎ហ្នឹងហើយអ្នកណាមកស្ដាប់ទេពីព្រោះមានការអត់ចាប់ចេះស្ដាប់អត់មានទេមានទេបន្តែបើសិនជាមានម្នាក់ដួលឬក៏ម្នាក់ថាខ្ញុំក្រោកពីកៅអីខ្ញុំបាត់ឈឺជើងហើយស្រែកគេឃើញច្បាស់ជេគេមកចោម មករមមកមើលធម្មតាមិនយ៉ាងហ្នឹងអាមែនអាមែនមុនយើងដើរក្នុងអំណាចនេះប៉ាណែនាំឲ្យស្គាល់ទុកបិណ្ឌដែរមិនចេះព្រោះប៉ាហ្នឹងមកមីមើលទុកបិណ្ឌច្រើនណាស់ណាមើលច្រើនណាស់មើលរហូតទាល់តែមើលច្រើនមានចំណុចទុកបិណ្ឌជួយមានបានទីមកប៉ុន្តែដឹងហ៎ពេលមិនពេលខ្លះពេលព្រះមានបោះសត្រង់ធ្វើការក៏ប៉ាដែរឃើញហ៎ប៉ុន្តែមិនមានគាត់ធ្លាប់ឃើញឃើញពលឿគាត់ព្រឹកព្រឹកព្រឹកហើយគាត់សួរថាប៉ាមើលឃើញណ
Joshua ដូចគ្នាពេលណាមើលគាត់មកមានភ្លឹកដូចមានផ្កាយមួយចាំមកភ្លឹកភ្លឹកនឹងមុខមែននោះគាត់មើលឃើញចឹងសោះចឹងហ្នឹងការបោះសម្ដែងខ្លួនឯងខុសគ្នានឹងគាត់ឃើញ
ខ្ញុំឃើញផ្សេងខ្ញុំឃើញពីផ្កាយមួយយ៉ាងឈឹកឈឹកឈឹកនឹងហើយគាត់នេះអត់ឲ្យដូចភ្នែកបន្ទោគាត់ដូចឃើញអ្វីដែលប៉ាសម្គាល់គាត់ដូចមនុស្សអញ្ចឹងហើយគាត់ប៉ាកលេសមើលទៅហ្នឹងហើយណាប៉ាភ្នែកគាត់មើលឃើញដូចកូនឯងអញ្ចឹងកូនឯងមើលឃើញដូចជាចេះដូចជាគាត់ផ្កាយមួយឈឹកឈឹកឈឹកឡើងមុខហ្នឹងហើយណាទីសម្គាល់គ្រប់គ្នាហ្នឹងហើយប៉ុន្តែព្រះមានបោះសឹកតែមួយទេឃើញទេអូខេអញ្ច
ូលហើយយើងដើរតាមព្រះយេស៊ូវអាមែនហើយយើងបានឃើញការចេះស្នេហ៍ពិតប្រកបមែនអាលោកគុនឯងជឿដោយសារអីដោយសារជឿដោយសារជឿជឿពីអីជឿពីអូជឿក្បាល30ឆ្នាំតាំងពីកើតមកអត់ទេតាំងពីកើតអឺតាំងពីកើតអី33ហ្នឹងហើយតាំងពីកើតមកតាំងពីដឹងខ្លួនមកថាដឹងមួយប៉ុណ្ណឹង6ឆ្នាំហើយប្រហែល4ឆ្នាំឯហ្នឹងបងចាប់ដាំដឹងខ្លួនតែជឿក្បាលគឺលើឆ្នាំប្រចាំតាំងពីឆ្នាំអីអុកតាអ្នកដឹងហ៎អត់ទេមិនមែនថាអូកូននឹងមានបញ្ហាអីគេឲ្យទឹកម៉ែគេឲ្យផឹកទឹកដូងជាមួយនឹងឈាមឆ្កែហើយនឹងកឆែតបុកក្រុមមនុស្សកុំចាំណាចូលចិត្តហ្នឹងឆ្កែខ្មៅហ្នឹងឈាមខ្មៅខ្មៅទៀតហ្នឹងអានេះក្រុមមនុស្សកុំចាំទៅម្ដងបងប្អូនមកបាច់ចាស់ស្អីគេណាមិនទៅទួតទេមិនទៅទួតទៀតអើអើបើផឹកបាច់ឈាមអូផឹកទៅអូកូនណាបើសិនជាគ្រូមនុស្សកុំចំណាយកូនឯងណាគ្រូមនុស្សកុំចាប់ផឹកឈាមឆ្កែនេះបើបានទេណាហ្នឹងឯងសម្រាប់ឆ្កែមួយមិនហែងសម្រាប់ឆ្កែមួយបាទធ្ងន់ណាស់បងប្អូនតែឥឡូវបងលីសអូស្អាតហើយតែឥឡូវគាត់ដឹងថាប៉ាមិននិយាយប៉ាប៉ាក៏ចង់ប្រាប់កូនឯងចេះបងប្អូនឲ្យដឹងហើយកូនប៉ាឲ្យដឹងទៅបងប្អូនគ្នាអរៈអូខេវាធ្វើបាបយើងមូលហេតុអីពីព្រោះវាឃើញពន្លឺយើងវាឃើញផ្កាយយើងវាឃើញអនាគតរបស់យើងវាចង់សម្លាប់ខ្ញុំតាំងពីក្មេងរហូតចង់សម្លាប់យើងប៉ុន្តែសម្លាប់មិនបានវាចង់អូសទាញទៅបំរើនគរអរៈប៉ុន្តែអរគុណព្រះអង្គណាសូមធម៌សង្ឃេអស់តាំងសុភ័យហើយប៉ុន្តែអរគុណព្រះអង្គមែនទែនដែលព្រះអង្គជម្រាបគាត់មកប្រទេសកាណាដាណាដោយរត់តាមសវៈពលអញ្ចឹងណាអត់រត់តាមទេតែឯងនិយាយខ្លាំងណាស់អញ្ចឹងរត់តាមប្រុសគូខាងបាញ់ពីនោះមកបាទគាត់បាទនឹងគាត់មើលបាទបាទអរគុណបងអត់ទេជាបើសិនជានិយាយទៅដល់ពេលខ្ញុំដល់ថ្ងៃនេះខ្ញុំមានអារម្មណ៍ខ្ញុំដូចជាពូក៏ត្រូវបាននិយាយពីយុវជនដែរថាខ្ញុំដូចជា Joseph ខ្ញុំដូចជា Joseph ចឹងដែលព្រះអង្គជម្រាបឲ្យចេញគេស្អប់ខ្ពើមជម្រាបឲ្យទៅអីចេញពីបងប្អូនអត់ពីបងប្អូនប៉ុន្តែសម្រាប់ចុងក្រោយទៅ Joseph នឹងហើយដែលជាអ្នកជួយបងប្អូនវិញ Hallelujah ខ្ញុំគឺស្តៀងចឹងហើយអូមែនបងខ្ញុំមកដល់ខាត់ឲ្យឆ្ងាយពីបងប្អូនដល់ខាត់ហើយលើកមុខឲ្យខ្ពស់ដើម្បីជួយដល់បងប្អូនវិញអាមែនតើដល់យើងទៅដល់ហើយថាទៅដល់ដល់ហើយសេនឥឡូវបងប្អូនយល់អត់ហ្វីលីបគាត់ដើរធ្វើការអស្ចារ្យហើយដូច្នេះគេតាមស្ដាប់គាត់បើសិនជាគាត់គ្រាន់តែចែកចាយព្រះបន្ទូលទេអត់មានការអស្ចារ្យទេគេធ្វើការងាររៀនខ្លួនហើយព្រោះអ្នកណាក៏គេចេះដែរព្រះគម្ពីរតូរ៉ាអ្នកណាក៏គេស្គាល់ដែរហើយការបង្រៀននោះវាសាមញ្ញរាល់តែថ្ងៃសាបាត់គេទៅសាលាប្រជុំទៅវាចប់ហើយប៉ុន្តែលើកនេះជារឿងមួយដែលមិនដែលមាននៅក្នុងប្រវត្តិសាស្ត្រព្រះគម្ពីរមិនដែលមាននៅក្នុងជនជាតិអ៊ីស្រាអែលមនុស្សស្លាប់រស់ឡើងវិញមនុស្សខ្វិនមនុស្សពិការអាចដើរអាចអីមិនដែលមានទេនៅក្នុងព្រះគម្ពីរសញ្ញាចាស់គឺមានតែពួកហោរាទេហើយក៏មិនដែលធ្វើការអស្ចារ្យធំចឹងដែរយូរយូរឃើញមួយអត់មានអស្ចារ្យទេដូចដាវីតស្លាប់គូរយ៉ាក់បានមួយតែប៉ុណ្ណឹងប៉ុន្តែឥឡូវនេះរាប់មនុស្សរាប់ពាន់មនុស្សរាប់រយព្រមគ្នាតណាល់គ្នាគេគ្រាន់តែយកមនុស្សដែលឈឺនោះដាក់នៅតាមផ្លូវពួកសាវកដើរកាត់ចេះហើយសម៉ោលប៉ះគេដាក់ប្រាំប្រកជួយចេះចឹងក្នុងប្រវត្តិសាស្ត្រព្រះគម្ពីរមិនដែលមានទេព្រះវិញ្ញាណបរិសុទ្ធធ្វើការអស្ចារ្យហើយប្រងចាំឲ្យយើងរាល់ថ្ងៃនេះរស់នៅក្នុងព្រះវិញ្ញាណបរិសុទ្ធនឹងចឹងបានប៉ាលើកតែចិត្តឲ្យកូនឯងខំប្រឹងធ្វើការទៅខំប្រឹងទៅដើម្បីឲ្យសម៉ោលកូនឯងដើរកាត់គេចេះអាមែនទទួលសំបីតែឆ្កែងាប់ក៏វារស់ដែរសត្វស្លាប់ក៏វាងាប់រស់ដែរសំបីតែរុក្ខជាតិដែលគ្មានប្រយោជន៍សោះគេនឹងចាប់ដាំដុះស្លឹកលាស់ឡើងកូនឯងគិតមើលអំណាចប្រជាស្ដារព្រះអង្គទ្រង់ពូកែមែនទេអាមែនហើយមិនមែនតែជំនាន់ព្រះទេជំនាន់យើងឯងព្រះអង្គគង់នៅជាមួយនឹងឯងហើយគ្រានេះគ្រាចុងក្រោយទៀតបើបងប្អូនមិនខំតិចហុកគ្រានេះគ្រួសអស្ចារ្យមែនទេហើយឲ្យគ្រួសអស្ចារ្យអាមែនឃើញការអស្ចារ្យអាមែនឃើញព្រោះនេះជឿនមែនទេប៉ាមិនទាន់និយាយផងនៅគ្រាចុងក្រោយនេះអញនឹងចាក់អីព្រះវិញ្ញាណរបស់អញឃើញទេអញ្ចឹងនៅគ្រាចុងក្រោយនេះបើយើងខំប្រឹងមែនទេណាយើងទទួលការបោះសម្ដែងទៀតហើយលឿនជាងពួកសាវកទៀតលឿនជាងទៀត
hơi miên ổng nạch chiên phụ sẽ bẻ nông tiền. Ôi tại ấy, ôi tại dương khom prân vị phụ, phụ ông trong phẩm mai của mô bảo lương vị nhiên lục riêng trong cầu ní ổi bàn trai một tình đó. Amen ạ. Amen. Khó prân phân, vịt, à, sếp sư tập lệ. Car des esprits impurs sortira de plusieurs démoniaques en poussant de grands cris et beaucoup de paralytes et de boiteux furent guéris. ព្រោះមានអរិយអាសោតដែលបានចូលមនុស្សជាមនុស្សជាវាស្រែកឡើងជាខ្លាំងរួចចេញមកក៏មានមនុស្សស្លាប់ដៃស្លាប់ជើងនិងមនុស្សខ្វិនជាច្រើនបានជាដែរបានជាដែរ Amen. ឃើញនេះនៅពេលអណារៈវារត់ចេញដោយមកមានធ្លាប់ធ្វើទីមន្ទល់វាអីវាស្រែកមកមានកំលូនទៅក្រំតុកកាន់គេអាគេខំឈឺមាត់ឲ្យហាឃើញទេទាល់តែ มามีอติฐานน่ะสิตุกิบักเกสิตุกิบักเกติบอังเนี่ยพี่บักบังเนี่ยพี่บักบังเนี่ยพี่บักเทศาบรังบังเนี่ยพี่บักบังเนี่ยพี่บักดอมสตูมาวมอดก็หาใส่วะมามีดังทางอ๊ะพี่ให้ก็ญัวพองเนี่ยพองจังนะก็มาวินมาให้มาดอบเตะอดมีตัวตีนบายเด้อ๋อเตะอดไอ้เตะอดไอ้เตะปนแต่มาดอบเตะปรับปาปานะปรับปา โอ้ยอาจารย์ป้าท่านเต็มใจมันน่ะบายเด้มันจะตัวเต็มบายเด้เพิ่นนี่นูก็อํานอมแม่นเต้นบัดเคยเด้อระเวรือเจ๋งสไรจ้ะสไรมาวะระเวรือเจ๋งอาเมนอึ้งจังนูเป็นอระเวรือเจ๋งเวียเวียสไรปន្តែอระเรือก็มีเปิ้กละอสไรได้มูลหลายได้ยินดังไปพรุ่งมีอระนี่มีกํารัดบ่เวียมีกํารัดอาระอาระเก่าตูตาให้นั้นเวียมีวิญญาณตองสละมุดนะให้อระมุ่ยจิตได้เวียมันพร้อมเจ๋ง เป็นยิงทั้งดักโหนั้นอระพิจารณาอระอาภิเวมันมีเจ๋งเตะโอเคบารักเซ็งเซ็งเตี้ยเวสรู้เจ๋งจริงๆโอเคข้อประมัยวิทย์สิตะเอ้ยอีเลยอยู่ในกรงชัวดาเซตวิลประมัยให้ในที่กรงนู้นเกมีสิทธิ์ได้อำนาจอีกครั้งให้ได้เกมีอำนาจเกมจ้าเกมกาอ้อจ้าอาเมนให้เรานี่ บ่ซั่นสิยังต้องสายดำเนินอ่อนในประเทศกัมพูชาบ่มีมนุษย์ชื่อเตะเกนั้นมีไอ้อำนาจฮาเลลูยาอาเมนมีอำนาจมีอำนาจให้ยังก็คงแต่ถือตรัสอ้อเฮาเลลูยา 9 Il y avait auparavant dans la ville un homme nommé Simon qui se donna pour un personnage important, exerçait la magie et provoquait l'étonnement du peuple de la Samarie. ព្រះឯកក្រុងនោះមានមនុស្សម្នាក់ឈ្មោះស៊ីម៉ូនជាអ្នកដែលពីដើមនាំឲ្យសាសសាមារីភ័ន្ធភាំងដោយវិធីមន្តអាគមរបស់ខ្លួនទាំងប្រកាសខ្លួនថាជាអ្នកធំណាមួយអញ្ចឹងនៅប្រទេសគេនោះក៏មានគ្រូមន្តអាគមដែរអញ្ចឹងគេក៏រត់ទៅរកគ្រូមន្តអាគមគ្រូមន្តអាគមធ្វើការអាចារ្យប៉ុន្តែឥឡូវនេះមានព្រះមួយអង្គពូកែជាងគ្រូមន្តអាគមទៅទៀត អញ្ចឹងគេរត់តាមព្រះលើអស់ទាំងព្រះស្ដេចលើអស់ទាំងស្ដេចហើយគ្រូមនគមមិនដែលមនុស្សទៅទំពងទាំង3000នាក់ទេមិនដែលមានទេណាចានមកគ្រូសាពីគ្រូសារត់ទៅរកមនគមប៉ុន្តែនេះតាំងពីព្រះយេស៊ូវទ្រង់ឡើងទៅមានព្រះវិញ្ញាណបរិសុទ្ធយើងគង់សន្ធិនៅជាមួយពួកសាវកគេកំពុងតែអោមរោមព័ទ្ធអញ្ចឹងពួកសាវកទៅណាមកណាមានមនុស្សជាច្រើនក៏គង់សំបីតែគ្រូមនគមក៏ផ្លត់មកដែរគ្រូមនគមក៏ទៀមទៀតដែរ Ok, tout depuis le plus petit jusqu'au plus grand l'écoutait attentivement et disait celui-ci est la puissance de Dieu et wow. qu'il appelle la grande. ព្រះជាស្ដាននៃព្រះជាតួនៃព្រះជាស្ដាននៃព្រះដ៏ធំហើយឃើញអត់អញ្ចឹងសម្បីតែគ្រូមនគមក៏កោតខ្លាចដែរណាសម្បីតែគ្រូមនគមក៏រត់មនគមក៏បាត់ណាអត់តបដល់ព្រះអង្គណាគេនិយាយគ្រូហ្នឹងហើយត្រូវទេតែគ្រូមនគមហ្នឹងគេដឹងទេតែគ្រូមនគមហ្នឹងគេថាម៉េចរមមើលគេថាម៉េចគេថាមានគុតទេតាំងពីមកហ្នឹងហើយគេថាម្នាក់ហ្នឹងជាអីគេធ្វើការអស្ចារអញ្ចឹងបើសម័យមុនគ្រូមនគមក៏ធ្វើការអស្ចារ ហើយសាវកក៏ធ្វើការអស្ចារឥឡូវប៉ាអានជូណាប៉ាអានពី9ទៅវិញអូខេនៅក្រុងនោះមានមនុស្សម្នាក់ឈ្មោះស៊ីម៉ូនជាអ្នកដែលពីដើមនាំសាសសាមារីផនភាំងដោយវិធីមន្តអាគមរបស់ខ្លួនទាំងប្រកាសខ្លួនថាជា
ແລະຫົມນາຫນ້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 າຫນ
rien que Roumane comme de pied. Homme, s'il te plaît. Ok, ils l'écoutaient attentivement parce qu'ils les avaient longtemps étonnés par ses actes de magie. Mais quand il eut cru à Philippe qui leur annonçait la bonne nouvelle du royaume de Dieu et du nom de Jésus-Christ, hommes et femmes se firent baptiser. Amen. ពីនគរនៃព្រះហើយពីព្រះនាមព្រះយេស៊ូវគ្រីស្ទវិញនោះគេក៏ទទួលបុណ្យជ្រមុជទឹកទាំងប្រុសទាំងស្រីឃើញអត់គេពីណាគេពីគ្រូមុនអគមម៉ារ៉ូនណាម៉ារ៉ូហ្វីលីបពីព្រោះហ្វីលីបធ្វើការអស្ចារ្យដែរមុនដំបូងគេជឿថាគ្រូមុនអគមនឹងមានអំណាចព្រះជាស្ដាដែលមកពីព្រះធ្វើការដល់ធំតាមពិតជារឿងបោកបញ្ឆោតជារឿងបន្លំ ជារឿងបំផាន់ភ្នែកប៉ុន្តែនៅពេលណាហ្វីលីបបានទៅដល់កន្លែងនោះទីក្រុងនោះគ្រូមុនអគមគេដោះថយហើយពេលណាហ្វីលីបចាប់ដំសបផ្សាយពីនគរព្រះគេចាប់ដំទទួលបុណ្យជាមួយទឹកមានន័យថាហ្វីលីបចាប់ដំមានប្រជាប្រិយហើយយើងរត់ថ្ងៃនេះដូចគ្នាយើងត្រូវតែដំដើមប្រជាប្រិយយើងត្រូវតែប្រម៉ែប្រមូលប្រលឹងមកធ្វើបុណ្យជាមួយទឹកដូចហ្វីលីបជំនាន់នោះដែររត់ថ្ងៃនេះនៅទីកម្ពុជាយើងគេទៅណារកគ្រូមុនអគមរាល់ថ្ងៃនេះក
ដើម្បីអូសទាញភ្នែកគេអូសទាញផ្នត់គំនិតគេឲ្យមកមើលយើងថាណែព្រះរបស់យើងខ្លាំងពូកែព្រះរបស់យើងអាចប្រោះជំងឺដេញអរៈព្យាបាលអត់ចាំបាច់បួងសួងអត់ចាំបាច់សែនព្រេនអត់ចាំបាច់ធូបបីតសាយជីតមួយស្និតអត់ចាំបាច់5000ដុល្លារសហរដ្ឋអាមេរិកឬក៏លេខស៊ុយមួយអត់ចាំបាច់ទេ free អាមែនតមកទីទៀតបើសិនត្រៃSimon lui-même crut et après avoir été baptisé, il ne quittait plus Philippe et il voyait avec étonnement les miracles et les grands prodiges qui s'opéraient. Hai Simon nous có chưa đài, lúc quand tu tuôn bon trọng hội rồi hai, lúc có nơi chót nâng Philippe chia đỏ rạp tư, hai quát cách miên sĩ đầy ọc cha, đòi bàn sơn ti sông quá, nâng ca rật thị ba rầm mây chỉ thông đài càng một. Nè nát thơ nháy!រាខាសាករណមន្តេរេវិជិតេរេហើយស៊ីម៉ូននោះក៏ជឿដែរស៊ីម៉ូនជាណាគេគ្រូមនគមឃើញអត់ហើយស៊ីម៉ូននោះក៏ជឿដែរគេបោះបងអរគេចោលគ្រូគេចោលអមអមហើយស៊ីម៉ូននោះក៏ជឿដែរលុះគាត់ទទួលអីបងជ្រមុជទឹករួចហើយនោះក៏ជឿចោលចាដែរជាប់នឹងហ្វីលីបជាដរាបទៅអញ្ចឹងគ្រូមនគមខ្លាចជាអីអ្នកផ្សាយនឹងឡងអ្នកផ្សាយនឹងមកខ្លាចជាសិស្សខ្លាចជាកូនរបស់ហ្វីលីបឃើញអត់ហាឡេលូយ៉ារបស់ឆាការមនុស្សក៏នៅជាប់នឹងហ្វីលីបជាដរាបទៅមានថាដើរជាប់ហើយហើយគាត់កើតមានសេចក្តីអីអស់ចាគ្រូមនគមកើតមានអីអស់ចាដោយបានឃើញទីសម្គាល់នឹងការរឹតបារមីជាធំដែលកើតមកអញ្ចឹងពីមុនគេឃើញអីគេឃើញស៊ីម៉ូនថាដូចជាតួប្រជេស្ដាព្រះដ៏ធំមែនអត់ប៉ុន្តែបើសិនជាជួបហ្វីលីបវិញគ្រូមនគមនឹងដាក់ខ្លួនថាខ្ញុំមិនធំស្អីទេមានមួយនេះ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 ទៅបន់មកចិត្តខ្ញុំមួយនេះមួយនេះមួយនេះធំជាងហាឡេលូយ៉ាអត់អាមែនអញ្ចឹងហ្វីលីបនឹងធ្វើបំជាមួយទឹកអស់នេះណាគេស៊ីម៉ូនហើយគេរងចាំអានព្រះគម្ពីរឲ្យចប់ឬក៏អានសៀវភៅឲ្យបាន3ក្បាលឬក៏រៀនសូត្រ8ខែអូខេកន្លែងនេះមានព្រមទូតតែមិនថាលៀមលៀមលោកគាត់ទទួលបនជ្រមុជបងប្អូនឃើញថាយើងធ្វើត្រូវដល់ត្រូវហ្វីលីបហ្វីលីបអត់មានថាស៊ីម៉ូនទៅស្គាល់គ្នាមិនបាច់ធ្វើបនទឹកទេស្គ
ซีมอนมันนั่นแต่ตอนแจกที่ทางพอซีมอนมันนั่นแต่แปรกุมปีโตรายอย่างไม่ปีพุทธศตวรรษมันกุมปีนครูนมันสวนอัตตอนมีดอกสายไอจับไอสรุปบูลพอมันตอนดอกสายใดมันตอนมีนอัตทองยิ้มสัตว์ตาหรอบ่เป็นแต่กระทำแบบขยมจอมมันคือบนชมุติปีพุทธลือไอลือกาสังครูลือจีบดอกกาชนิดกรูมันกุมมันได้มีนลือจีบดอกกาชนิดได้ปีขนมจีบดอกคนไอ้เมียนได้ลือคนไอ้ชอบตะวัดเมียนได้ลือ กันไรเนี่ยให้ได้ครูมนุกุมจับบ้านชูโลกสวนจับใบพลอยพลอยใบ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 ใ
live video, hein? Live video. ខាងខាងលោកខាងលោកប្រែថាម៉េចគាត់គាត់ខ្ញុំបោះលោកយំបោះទៅវាយបោះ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 ប
Les apôtres qui étaient à Jérusalem, ayant appris que la Samarie avait reçu la parole de Dieu, ils envoyaient Pierre et Jean. ហើយគេចាក់ឲ្យទៅសាម៉ារីតើបងរៀនបន្ថែមបង្រឹងឲ្យគេមានចិត្តជឿមមួនកុំអធិដ្ឋានហើយធ្វើបន់ជាមួយទឹកហើយបាយបាយអូរវ៉មានស៊ីបងស្វាផតបានអីអត់បានទៅបង្រៀនព្រះអង្គប្រាប់ថាមិនធ្វើបន់ជាមួយទឹកហើយធ្វើមិនទៀតហើយបង្រៀនគេគ្រប់ទាំងអ្វីៗដែលព្រះបានបង្រៀនយើងអញ្ចឹងពួកសាវកដែលនៅទីក្រុងយេរូសាឡិមឬថាហ្វីលីបធ្វើការអស្ចារ្យឬថាហ្វីលីបធ្វើបន់ជាមួយទឹកអញ្ចឹងគេចាក់ពួកសាវកទៅដ
Dương mình quan đặt thứ bốn mùi tức hai bài phát thì dương tới rẽ xa từng nẹ từng nôn. Amen. Amen. Chân bản nữ Holy Spirit Generation miền bạc sang tức xâm rạp thứ bốn cho mùi tức. Hà dương bởi chung hí riêng rõ ngày sau. Miền nạ kì bơ bốn mùi tức dương phạp thì ngày sau mà dương phùng rưng, dương phùng rưng hay dương phùng rưng. Hay mong ngày sinh mà miền bà mùi tức là miền rõ ngày. Miền rõ ngày hay cổ bê bì liền. Amen. Amen. Tâm mục. Ceux qui arrivaient chez les Samaritains priaient pour eux afin qu'ils reçussent le Saint-Esprit. Stop! Hallelujah! Je ne sais pas si tu es là. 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 Je ne sais pas si chẳng thơm mạch tư, mình ai miên, tòa tái, à tư thang. Chẳng nhẹ chưa bóng phôn thằng họ, nè, nhẹ chưa thằng họ. Ta miên, bệnh nhìn bóng sát hay đi nâu. Miên nâu. Nhà miên đây, nhà miên đây. Ok, miên nâu. Miên đây, hallelujah. Bệnh nhẹ khai nâu miên nâu. Hallelujah. Chẳng nhìn quán tệ chưa mình sao nằm mọt thả. Miên tệ. Mình sao nằm mọt thả thư bóng chứ mùi tức miên. Bệnh nhìn bóng sát tí. Bên này dân chạy ở đáy bóng phôn khai nhé. Chắc mình miền cung công viên mua chừng luôn tam tam pa pa hay ở đó chắc là tam tam đấy người mua bị pro viết chưa ba nè kê đi con hả to tại yên sâu ở trái bằng thứ bốn chừng một tịch xua thạch cái này nè học miền tây và học miền bắc xua thạch thứ bốn chừng một tịch hỏi hai bằng liền kê nên chắc Simon này kê từ thứ bốn chừng một tịch hai sân tùy nú nè đi con Jerusalem bằng chún xa vẹt pi nè tao bằng rừng hai ở kia tour, rồi đi Boris, dương tới tour đuôi kia, amen, dương là đi xua nè, thứ bốn mình tới cái hai, thứ hai là cái gì đó, bị pro dương miên đây, rồi thì dương Boris, dương ăn thừa ca nữa, liêm bạn, ní chỉ chung nuôi, đời sau Philip ta mình nghe ai, mình chẳng kể chặt pi nhé, tao bật hai một tiệt, hai dương chụp chơi vậy, Samari chỉ tới đây dương hai, Samari chỉ pro dương Boris hai, amen, đồ dương non như tao nè, thà bật tay cầm bút chì cứ chì rồi bỏ, pro dương Boris hai. Amen. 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 Hallelujah. Six. Car il n'était encore descendu sur aucun d'eux, il avait seulement été baptisé au nom du Seigneur Jésus. Bắt bẻ vì nhiên mình toàn cho mồ, sẵn thất lơ cuộc kê nà mùi nở lời. Kê con tệ bán tờ tuôn bón cho rộng một tất. Đòi nơi bẻ niêm bẻ ông và cha bẻ Giê-xu bần nọ. Thôi nha, thơ bón cho một tất mình, sao nó mất hạ tờ tuôn. Bẻ vì nhiên bó ra sắp tê. Bên là ba thì chẳng quạt đẩn. Miền viện thả ní cứ phụ nhẹ mà đấy. Ở dân mơ khơi thả. À vậy để ba chạy chạy cứ strop tam bệ công phí. Hẹt ấy cao sắp thì rồi. Cao sắp là muốn phí rồi nhạc thì xin. Nhưng khi thả thư bọn chú mùi tức. Miền bệ nhiên bỏ sắp. Nên khá khi thả nhóm cừu cùng biếu. Nhóm miền xin nhạc bạc buôn phám. Nhóm miền bệ nhiên bỏ sắp. Này anh xua chẳng mân tầm nông sắp. Đó xua chạy nhịp xa ra tì ạ. Ông lệ. Chết bà răng tình tuốt bình tá ông lấy nhầm cho bà. Số thầm nhìn là tư thang này kia chi ẩm. Ô nhầm phlọc á. Ná, bên miền mà nước mau chân kì chư khá ba tư. Kì nhằm thân nhằm ấy hay nhưng mà tư thang. Nên là hãy đôn đông nè tư thang tớ kì nôm khí chia chân tớ kì ô cung bref kìa tư thang đạt thân nằm. Thôi thân nằm nó khai để chia ở tư côn mùi là ọc cha lên tớ cứ chia. Mình thân nằm ở trên kia. Bà hai ca này, bà đừng ngại. Bè thân. Thân ơi, cụ phết. Nói ngày kì nông này, thân ơi, cụ phết. Chúng ta cụ phết ả rắc. Thân ơi, cụ nông. Ôi, ôi, đọc tớn bè cắt nhầm. Ê nó. Đê hay, đê ơi, mơ nó, cầm ơi. Ngồi khó. Bà bì. Cái chinh chân lên. Cái thằng bà sân chỉ biết cắt nhưng việc ở trăng nữa hay để chết cũng ở miền tây nhà hai cho mình pro mà tư than ở chia đồng khí nâng rồi có bảo mát rồi có kêu nâng sốt cả tư than ở độc lơ việc nhưng mà smart tuần chết chàm bóng dương cá kì đòn móng đòn móng phanh không biết tập bắn luôn ơi chúc lành bà con hallelujah ok chấm. Bên nào thơ bông chỉ một tịch hời.
មិនសន្មតថាមានព្រះវិញ្ញាណបោះសិតទេបបាក់សូមអាន16ត្បិតព្រះវិញ្ញាណបោះសិតមិនទាន់ចុះមកស្ថិតនៅលើពួកអ្នកណាមួយនៅឡើយគេគ្រាន់តែបានទទួលបន់ជ្រមុជទឹកដោយនៅព្រះនាមព្រះអម្ចាស់យេស៊ូវប៉ុណ្ណោះកុំភ្លេចហ្វីលីបអ្នកឯងហើយគេមកចោមរោមមើលទី1មើលស៊ីម៉ូនដែលជាគ្រូមន្តអាគមដល់គេចែកចាយព្រះបន្ទូលពឹកគ្រូមន្តអាគមលែងមានតិជាប្រៃបែរតែជឿតាមហ្វីលីបអញ្ចឹងមនុស្សគេច្រើនណាស់ហើយពេលនោះអត់មានទេគាត់ណាមកពលមានស៊ីវត្តទៅតាមព្រះគេចូលពេលហ្នឹងមានស្រះមានទឹកណាគេគាត់មកចុះទឹកពុកអត់មានក្លាប់វាពាក់ទេក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទលុបងើបវិញអត់ហើយបែរនេះមកដល់ក្រុមហើយអីគេធ្វើចឹងពីព្រោះអត់មានពេលទេពីព្រោះហ្វីលីបមានតែម្នាក់ឯងហើយអ្នកបាទីអត់ទាន់មានព្រះវិញ្ញាណបោះសុតមិនអាចជួយហ្វីលីបបានអញ្ចឹងគាត់ដាក់ក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទលុបងើបមកទេច្រឡំក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទមនុស្សរាប់ពាន់អ្នកនៅកូនណាកូនឯងសើចមែនប៉ុន្តែហ្វីលីបបាញ់ញ៉ះណាកូនណាហើយពួកសាវកលឺចាក់ពីរអ្នកទៅដល់តែមានព្រះវិញ្ញាណបោះសិតគេចាប់ដើមឲ្យចែកធ្វើការគ្នាគេក៏ជំនួយជួយប៉ាទៅជួយទៅឥឡូវបបាធ្វើរូបភាពនេះឲ្យឃើញថាហ្វីលីបគាត់មានផលវិបាកព្រោះគាត់តែជាម្នាក់ឯងហើយសាមារីអត់ទាន់ទទួលដំណឹងល្អទេពីមុននោះអត់ទាន់មានអ្នកជឿទៀតអញ្ចឹងហើយកាហ្វីលីបអធិដ្ឋានឲ្យគេគេអត់ទាន់មានព្រះវិញ្ញាណបោះសិតទេគេអមគាត់ឃើញរូបភាពបបាកំពុងធ្វើឲ្យចោលគាត់ផ្សាយកន្លែងហ្នឹងឯងមើលដល់ថ្ងៃនេះមកមិនចឹងហ្នឹងព្រានព្រានចឹងអាចច្រើនអាចច្រើនទៅជាហើយតើត្រង់ជួទៅនេះហ្នឹងអញ្ចឹងមិនខ្លួនឯងត្រូវដើរតួសារៈសំខាន់ណាបបាអតិថានឬក៏ខ្លួនឯងអតិថានបបាអ្នកធ្វើបំជាមួយចិត្តដូរវិញគ្នាចឹងណាមានសវៈច្រើនណាមានសវៈច្រើនណាអេហាឡេលូយ៉ាមានសវៈច្រើនណាអូហាឡេលូយ៉ាគេធ្វើបន្ទក៏ដូចគ្នាដែរបបាសវៈច្រើនណាជួយធ្វើបន្ទមួយទឹកដែរនេះណាចឹងកុំឲ្យធ្វើដូចប្រពៃនេះប្រពៃនេះគេយកតែគ្រូកង្វៀលមួយថាតើតែម្នាក់គាត់ថាហ្នឹងហើយថាហើយសុខតែមួយឆ្នាំគាត់ធ្វើបន្ទមួយទឹកបានមកនេះមួយជួយកាបានច្រើនទេចូលរៀន10នាក់រៀន10នាក់ហើយគេឲ្យរៀនប្រមាណ8ខែទៅហោះដល់យើងទៅខ្ញុំរវល់ការងារបាត់មួយ business បាត់មួយបាត់ចឹងសាញ់មួយជាងអាមួយនេះយកនេះរវល់សូត្រទៅបាត់ចាប់បានអ្នកនេះចាប់យូរហើយព្រះវិហារភាត្រានគេចង់ឲ្យជុំគ្នាមូលហេតុអីដូចមើលទៅដូចអស្ចារ្យពេលនេះហើយគេធ្វើក្នុងព្រះវិហារគេធ្វើកម្មវិធីធំដុំគេពីព្រោះពេលហ្នឹងគេថាអូមនុស្សច្រើនណាស់ព្រះវិហារខ្ញុំគេទទួលបន់ជាមួយទឹកច្រើនហើយយើងអត់ចាំបាច់ទេក្នុងពីងក៏ធ្វើបានក្នុងធំក៏បានឲ្យតែលឹកក្នុងទឹកអាមែនចឹង Holy Spirit Generation មានបាសែងស្អាតហើយអាមែនរងចាំបងប្អូនទៅទទួលបន់ជ្រមុជទឹកនៅទីនោះអាមែនហើយដោយពលនិយាយចឹងមានសាវកច្រើនណាស់មានអ្នកមានព្រះវិញ្ញាណបោះសុតច្រើនណាស់ក៏មានអ្នកប្រុសជំងឺច្រើនដែរបងប្អូនហើយមិនដូចជំនាន់ហ្វីលីបទេមិនដូចជំនាន់ពួកសាវកដែលគ្នាតិចទេឥឡូវនេះយើងមានអ្នកទទួលព្រះវិញ្ញាណបោះសុតច្រើនណាស់រងចាំបងប្អូនរងចាំបងប្អូនរងចាំប្រលឹងបងប្អូនណាហើយទេវតាកំពុងតែរងចាំបងប្អូនកត់បញ្ជីជីវិតដែរអាមែនOkay, alors Pierre et Jean leur imposaient les mains et ils reçurent le Saint-Esprit. វិធីទី1ទទួលព្រះវិញ្ញាណបរិសុទ្ធយ៉ាងម៉េចដាក់ដៃលើគេពួកសាវកទទួលព្រះវិញ្ញាណបរិសុទ្ធដោយរបៀបណាអំដាក់ភ្លើងសម័យឥឡូវទទួលព្រះវិញ្ញាណបរិសុទ្ធដោយរបៀបណាតែដល់កាត់តែជឿទទួលអត់ទៅថាឲ្យគេហ្នឹងហើយអត់សម្បាច់ដាក់ដៃលើទេឲ្យតែគេលឺសំឡេងបានអូខេបាក់ដៃនោះទទួលអញ្ចឹងមានវិធីច្រើនណាស់ដែលទទួលព្រះមានបោះសិតអត់ចាំបាច់ហោរាអត់ចាំបាច់កូនវឿនអត់ចាំបាច់កូនយ៉ាកូនបូកូនពោលអត់ចាំបាច់ម៉ាមីអត់ចាំបាច់កិត្តសខាអត់ចាំបាច់ទេអតិថានខ្លួនឯងបានបាក់ដៃនោះដូចប៉ាមុនដំបូងប៉ាអតិថានឲ្យលក្ខណាលក្ខណាគេចង់ចេះលក្ខណាគេកត់ចេះគាត់ហើយពេលទីឋានគេជាយកនេះស្អាតមែនអត់លក្ខណាណាទៅយកនេះស្អាតគាត់កូពីបានច្រើនហើយគាត់ចែកគេចាំទទួលព្រះមានបោះសិតយកនេះស្អាតទៅមិនដឹងគាត់ដើរទៅចឹងគាត់ចេះឥឡូវគាត់ចេះប៉ុន្តែពីដើមមកគាត់ទៅសេះហើយគាត់ទៅទិញគាត់ឃើញគេហ្នឹងហើយគាត់ចែកគេហ្នឹងហើយអាហ្នឹងដូចគ្នាហើយគាត់ទទួលអត់ទទួលគ្រាន់តែអតិថានបាក់បីដុំអស់ពីចិត្តអាមែន
continue. Okay. Lorsque Simon vit que le Saint-Esprit était donné par l'imposition des mains des apôtres, il leur offrit de l'argent. Quand Simon ban khoeng tha preah vinyan borisot ban mok santhat doy puok savak dak dai leu chi doch noh nuh kot yok prak mok chun doy piak tha som aoy khnyom mien amnach ni phong dabei aoy khnyom dak dai leu neak na aoy neak nuh ban totuol preah vinyan borisot dai preah vinyan borisot doy pon na re amen chang ครูมนกุมគាត់ធ្លាប់អញ្ចឹងសំខាន់គាត់អីគាត់គាត់តាវិធីខំតឹកហ្នឹងដល់ទូគាត់ជាមួយទឹកហើយគាត់តន់ស្វាងដែរគាត់គាត់ដឹកបាបគាត់ទៅលៀងមិនអញ្ចឹងហ្នឹងហើយបាបគាត់ទៅលៀងប៉ុន្តែគាត់ស្គាល់របៀបទេគាត់ធ្លាប់អីគាត់ធ្លាប់តែជិះម៉ាស៊ីនទូបីសរសៃហើយលុយមួយក្តាប់អញ្ចឹងណាក៏ប៉ុន្តែអញ្ចឹងទៀតហ្នឹងហ្នឹងហើយដល់អញ្ចឹងឃើញទេគាត់នៅរក្សារបស់គាត់គាត់នៅខាងថាអូអញ្ចឹងខ្ញុ
ហើយចឹងបុគ្គលនោះគាត់អត់ដឹងរឿងនេះអញ្ចឹងគាត់ត្រូវបណ្ដាសាដល់អត់ដឹងរឿងគាត់បានមើលងាយដល់ព្រះវិញ្ញាណបរិសុទ្ធដល់អត់ដឹងរឿងឃើញអត់គាត់ដឹងរឿងមែនគាត់ធ្លាប់តើប៉ាមប្រពៃនេះដែលគាត់ធ្វើគេមករកគាត់គាត់ប្រឹកប្រឹកអញ្ចឹងដល់ឥឡូវគាត់ឃើញពួកសាវកមកគាត់នឹកឃើញយ៉ាងហ្នឹងឲ្យលុយទៅណាវាចង់ដាក់ដៃលើគេជីដែរតាមគាត់គាត់អត់ដឹងខ្លួនតែគាត់ហ្វ្រីតែ Mais Pierre lui dit que ton argent périsse avec toi puisque tu as cru que le don de Dieu s'acquérit avec le prix d'argent. Il n'y a pour toi ni pas ni de l'eau de l'ot dans cette affaire car ton cœur n'est pas droit devant Dieu. បងប្អូនណាបងប្អូនចង់ទទួលព្រះវិញ្ញាណបរិសុទ្ធបងប្អូនត្រូវមានចិត្តរបៀបម៉េចស្មោះត្រង់បើគ្មានការស្មោះត្រង់គ្មានចិត្តស្មោះត្រង់ទេទោះបីបងប្អូនជាមហាសេដ្ឋី Bill Gates អត់បានដែរប៉ុន្តែបងប្អូនមានចិត្តស្មោះត្រង់ត្រង់នឹងមកគង់សន្ធិតហើយអត់អស់លុយមករៀលទេអញ្ចឹងដោយសារគ្រូមុនគង់នេះអត់ដឹងរឿងអត់បានទទួលពីព្រោះចិត្តអត់ស្មោះត្រង់ហើយបុគ្គលនោះអត់ដឹងមែនគឺគ្រូមុនគង់គ្នាអត់ដឹងមែនព្រោះគ្នាថាអូខេខ្ញុំចង់បានអំណោយទាំងនោះដាក់ដៃលើគេគេជឿ ហើយប្រហែលគ្រូមុនគុំនឹងឃើញតែបើគេជាប្រហែលគេបានលុយឃើញអត់ហើយឡើយនេះនៅក្នុងគំនិតហ្នឹងថាខ្ញុំព្យាបាលគេទៅគេឲ្យលុយខ្ញុំហ្នឹងស្រួលមែនទេណាខ្ញុំអត់ចាំបាច់ឯណាសូត្រមុនគុំចេញក្បាច់ឯណានិយាយអីហ្នឹងគាត់នៅដាក់ពុកជីពុកជីលុយលុយលុយមានបុគ្គលចរណារាល់ថ្ងៃនេះដែលប្រងខឹងដោយសាររឿងហ្នឹងណាប៉ះពាល់ឪពុកថាមានដែរនិយាយគាត់លុយដែរ ត្រូវតែនិយាយអញ្ចឹងມັນអងនិយាយថារ៉ានេះចេញរូបអងខ្ញាល់អូខេរាប់ជាមួយនឹងគាត់នឹងដែរអូខេគាត់លឺគាត់ដឹងហើយគាត់លឹងទូបាត់ទៅអរគុណបងអញ្ចឹងនៅពេលណាមានបុគ្គលមានបេះដូងអញ្ចឹងត្រូវតែលុតជង្គង់លុនទូបាត់អូខេត្រូវតែលុតជង្គង់លុនទូបាត់ហើយអូខេហើយកុំអោយ សាយរឿងហ្នឹងអត់ត្រូវទេអត់ត្រូវទេអូខេមែនមានអង្វាយម្យ៉ាងហៅដង្វាយដង្គុំអូខេស្មាក់ចិត្តអូខេប៉ុន្តែកុំអោយយកប្រជាស្ដារព្រះអង្គហ្នឹងឯងកុំអោយយកប្រជាស្ដារព្រះអង្គជាមួយបរិសុទ្ធីកុំអោយដាក់កម្រិតគេកុំអោយបង្កប់បញ្ជាគេអូខេគេមានឧទាហរណ៍ថាគេមាន 1 លានគេចង់ដាក់5ដុល្លាររឿងគេទេគេចង់ដាក់2ដុល្លាររឿងគេទេ បើគេមិនដាក់សោះក៏រឿងគេដែរឲ្យគេខុសនឹងត្រូវជារវាងគេនឹងព្រះទេយើងជាហោរាទូនីតិយើងជាអ្នកអធិដ្ឋានឲ្យយើងរួចខ្លួនបើគេសួរនាំយើងប្រាប់បើសិនជាអញដាក់អ្នកអញដាក់នឹងវាយដឹងគុណអ្នកអញនឹងរក្សាសេចក្តីព្យាបាលគឺមែនអានេះយើងអាចប្រាប់ពីបានមែនអត់មែនពីព្រោះគេមានដង្វាយដឹងគុណហើយបើយើងនិយាយមុនយើងខុសបើយើងនិយាយក្រោយយើងត្រូវ
ទទួលការព្យាបាលសិនទៅដោយប្រងមានព្រមទូថាម៉េចមានមនុស្សខ្វាក់មកហើយប្រងព្យាបាលគេឲ្យគេទៅដាក់មូលហេតុអីគ្រឹតពីនេះអញ្ចឹងប្រងមិនមែនឲ្យដាក់មុនទេប្រងឲ្យដាក់ក្រោយប៉ុន្តែមានដង្វាយម្យ៉ាងដែលគេដាក់មុនដូចកងនីលាគាត់ដាក់អីគាត់ដាក់មុនដើម្បីចង់បានអីមួយដាក់ជាការរំលឹកបានទឹកព្រះឃើញទេអញ្ចឹងដល់ស្រាប់តែតួនណាចាំមានកូនប៉ាខ្លះខ្លាយពងវែងកន្លែងហ្នឹងហើយថាហោរាក៏ឆ្កងប្រយ័ត្នណាមានដង្វាយមួយដូចកងនីលាធ្វើគឺគាត់ចង់បានអីមួយអញ្ចឹងគាត់ដាក់ដង្វាយដើម្បីចង់ព្រះស្រាប់បានអត់គេហៅដង្វាយចង់ព្រះថាខ្ញុំចង់ដូចមនុស្សតមចឹងពេលណាយើងតមយើងចង់ព្រះដែរយើងចង់បានអីមួយដង្វាយនេះដូចគ្នាដង្វាយកងនីលាគាត់ដាក់ទៀនអធិដ្ឋានដាក់ទៀនតមអធិដ្ឋានដាក់ទៀនតមអធិដ្ឋានហើយសេចក្តីអធិដ្ឋានរបស់គាត់ឡើងទៅដល់ព្រះការរបស់ព្រះវរបិតាចាក់ទេវតាមកប្រាប់កូននីលានេះជាដង្វាយចង់បានរបស់ពេលណាយើងតមយើងចង់បានអីមួយអូខេដង្វាយដឹងគុណក៏ជាដង្វាយមួយដែរពេលណាជាហើយយើងត្រូវតែដឹងគុណព្រះហើយទូនីតិជាហោរាទូទីជាអ្នកព្យាបាលបើគេស៊ូនាំយើងប្រាប់បើគេមិនស៊ូនាំទេយើងនៅស្ងៀមពីព្រោះកុំឲ្យគេថាមុខលុយអាក្រក់ស្ដាប់ណាមុខលុយពីព្រោះគេអត់ជឿប៉ុន្តែយើងអាចប្រាប់គេបានបើសិនជាយើងចង់ប្រាប់យកខុសជាមួយព្រះទៀតអូខេប្រតែឥឡូវឯងជីហើយអាចដាក់ដង្វាយជាមួយព្រះបានដើម្បីរក្សាការព្យាបាលដើម្បីកុំឲ្យទាស់នឹងក្រឹតវិន័យគេអាចទៅជារហូតប្រហែលអាចទៅ3ថ្ងៃឈឺវិញក៏មានប៉ុន្តែបើយើងដាក់ដង្វាយគឺដង្វាយថាដង្វាយដឹងគុណអាមែនអត់អូខេអញ្ចឹងយើងមានអីខុសទេបើយើងចង់ប្រាប់គេប៉ុន្តែមានកុំបង្កប់បញ្ជីគេ500 ដុល្លារ1000អ្នកខ្លះដល់10000គេហ៊ានមែនណាកូនណាមកអាហ្វ្រិកាគេហ៊ានលក់ផ្ទះឲ្យគេហ៊ានលក់ឡានឲ្យគេជាមែនហើយអ្វីដែលហោរាទៀមទីគេឲ្យទាំងអស់គេហ៊ានកូនគេហ៊ានគេជាគេហ៊ានអ្នកខ្លះលក់ដីអស់លក់ទ្រព្យសម្បត្តិហាងរេស្តូរ៉ង់2ខ្ទេចអស់លីងលក់ដីនៅស្រុកខ្មែរអស់ទៀតទិញសំបុត្រកប៉ាល់ខោះមកម៉ាឡេក៏ទៅថៃក៏ទៅជួនក៏ទៅដល់មកជាមកជានៅខេត្តកណ្ដាលអធិដ្ឋានតែ5នាទីទេសល់រួយ10ដុល្លារទៅពេលមើលមកជាមែនទេឃើញអត់អស់លីងពីខ្លួនអញ្ចឹងបើសិនជាគាត់មិនទាន់ចាយរបស់នឹងអស់អារ៉ាប់វាមិនទាន់ស៊ីប្រកសម្បត្តិមែនបើសិនជាគាត់ជាវិញគាត់អាចឲ្យដីគាត់អាចឲ្យផ្ទះគាត់អាចឲ្យឡានហើយគាត់សល់សម្ភារៈទៀតអ្នកខ្លះហ៊ានមែនប៉ុន្តែយើងអត់ត្រូវបង្កប់បញ្ជីគេទេឲ្យគេមានបេះដូងខ្លួនគេឲ្យគេថាអូខេខ្ញុំមានដី10ហិកតាយកមកហិកតាទៅគូអាមែនកុំបដិសេធឲ្យសោះកុំថាអូខ្ញុំឲ្យហ្វ្រីណូពេលណាយើងធ្វើចឹងវាខុសជាមួយព្រះទៀតតែបោះគេហ្នឹងយើងអត់ចង់បានបោះគេទេពេលណាយើងបដិសេធយើងកំពុងតែឲ្យគេខាត់ប្រពោនឹងស្ដាប់តាមអត់ទេបើឲ្យប្រពោគេនឹងឲ្យគេថាអូខេគេជាអូខេអ្នកឯងកំវាយនឹងដាក់ឯងក្រចឹងអានឹងមកគណៃក្រោយប៉ុន្តែគណៃកុំបដិសេធគេអត់ទេហត់តែគេជូន1ហិកតាឲ្យកណៃអញ្ចឹងយើងជាកម្មសិទ្ធិរបស់យើងយើងឥឡូវយើងយកពាក្យសំដីហ្នឹងថាឥឡូវនេះ1ហិកតានឹងឯងលក់ទៅយកលុយប្រហែលទៅឲ្យអ្នកក្រទៅគណៃទៅទៅនិយាយពីសានោះកុំឲ្យគេថាអត់ខ្ញុំអត់ចង់បានអីពីអ្នកនេះអានឹងយើងគេខាត់ប្រពោយើងខាត់ប្រពោស្ដាប់តោះនេះដាក់តោះហេស្ដាប់ស្ដាប់តោះអត់តោះមិនដឹងនិយាយប្រាប់គេបាត់ហើយគេសារឡើងវិញទៅនិយាយប្រាប់គេវិញហើយក៏ត្រូវនិយាយប្រាប់គេវិញដែរអូខេយើងត្រូវតែធ្វើអញ្ចឹងបើអញ្ចឹងយើងខាត់ប្រពោហើយមិនត្រឹមតែយើងទេអ្នកដែលគេជានោះគេខាត់ប្រពោដែរអញ្ចឹងព្រះអង្គមិនដាច់ដេញគេទៅដាក់ដង្វាយទេពីព្រោះព្រះអង្គទ្រង់ជាប្រពោនៅនឹងរក្សាការព្យាបាលទៅនៅនឹងស្អីក៏នៅនឹងព្រះគុណក៏នៅនឹងនៅនឹងទៅអស់ខោទៅគេទៅអាមែនច្បាស់ហើយនៅច្បាស់ហើយនៅអូខេអញ្ចឹងពេត្រុសនេះណាស៊ីម៉ូននេះគាត់អត់បានអីទេពីព្រោះគាត់ត្រូវបណ្ដាសាព្រោះគាត់ស្មានថាលុយទិញអំណាចអំណោយទានអាន22 22 22 Repens-toi dans ta méchanceté et prie le Seigneur pour que la pensée de ton cœur te soit pardonnée si possible. ដូច្នេះចូលប្រែចិត្តចេញពីសេចក្តីអាក្រក់នេះចុះហើយសូមអង្វរដល់ព្រះអម្ចាស់វិញក្រែងត្រង់នឹងអត់ទោសដល់គំនិតក្នុងចិត្តអ្នកបានឃើញក្រែងលោមិនសន្មតទេក្រែងលោអញ្ចឹងឲ្យស៊ីម៉ូននឹងដែលជាគ្រូមន្តគុំនឹង
បើសិនលន់ទូបាបហើយកែលោកព្រះអង្គយាងមកសន្តិទៅមានអំណាចនឹងអញ្ចឹងគ្រោះថ្នាក់មែនទេណាគ្រោះថ្នាក់ណាពេលណាបុគ្គលអត់ដឹងអីសោះក៏មានទុកដែរអញ្ចឹងមិនប៉ះប្រាប់ហើយថាចក្រាមដែលវាពិឆេះភ្លើងអាគ្មេងដែលពីឆ្នាំដែលវាអត់ដឹងប៉ះតើអាលីអត់អាមនុស្សចាស់40ឆ្នាំប៉ះតើអាលីអត់អាលីដូចគ្នាអញ្ចឹងយើងដឹងក្តីមិនដឹងក្តីអាលីនៅតែអាលីភ្លើងនៅតែភ្លើងព្រះវិញ្ញាណបោះសុទ្ធដូចគ្នា អាលីនៅតែអាលីភ្លើងនៅតែភ្លើងព្រះវិញ្ញាណបោះសុទ្ធដូចគ្នាយើងអត់ដឹងថាមួយទៀតដល់ប៉ះតែតែយើងមើលងាយដល់បងប្អូនអ្នកអាចអត់ទៅបានប៉ុន្តែបើមើលងាយដល់ព្រះវិញ្ញាណបោះសុទ្ធវិញគឺអាចអត់ទៅបានកន្លែងនេះហើយបានពួកសាវកអត់ហ៊ានអះអាងអីក្រែងលោឃើញទេអញ្ចឹងពួកសាវកអត់ហ៊ានអះអាងទេអត់អាងថាណែអាចលុបជង្គង់ហើយព្រះអង្គគង់ជាមួយទេណាអត់ហ៊ានអះអាងទេក្រែងលោក្រែងលោដូច្នេះចូលប្រែចិត្តចេញពី
ពេលនេះវាអាចអញ្ចឹងបើសិនជាមិនធ្ងន់ធ្ងរអាចវាប្រពន្ធគាត់អត់ដឹងអញ្ចឹងលុតជង្គង់សាក់លើមើលទៅអង្គព្រះអង្គទៅថាកូនអត់ដឹងមែនណាតាមពិតខ្ញុំជ្រុំមនុគមពីដើមឥឡូវអត់ដឹងទេសូមព្រះអង្គអធិស្ឋានគុណសូមលន់ទូបាបចំពោះព្រះអង្គឥឡូវនេះកូនសូមយាងព្រះមានបោះសុតមកគង់សន្ធិទ្ធលើបាលាំងចិត្តទៅជាព្រះទៅទៅមានកូនប៉ាគាត់ធ្លាប់ទទួលចិត្តគាត់មើងងាយប៉ាគាត់មើងងាយព្រះមានបោះសុតគាត់មើងងាយ
ហើយគាត់នៅក្នុងអំណាចរាល់ថ្ងៃនេះប៉ុន្តែមានរឿងអាក់កំបាំងខ្លះប៉ះអត់និយាយដែលព្រះអង្គមិនអត់ទោសឲ្យគាត់នៅចំណុចណាមួយផ្សេងប៉ុន្តែគាត់ទទួលព្រះនិបោសគាត់ទទួលអំណាចប៉ុន្តែរឿងផ្សេងទៀតរឿងអាចចិត្តទៀតអូខេ22, 22, 23. Car je vois que tu es dans un fiel ami et dans les liens iniquité. Tu as dit que tu es dans un fiel ami et dans les liens iniquité. Tu as dit que tu es dans un fiel ami et dans les liens iniquité. Tu as dit que tu es dans un fiel ami et dans les liens iniquité. Tu as dit que tu es dans un fiel ami et dans les liens iniquité. Tu as dit que tu es ជាការពុតគ្រូមុនអង្គមលុបលៀងបាបមែនប៉ុន្តែងើបមកឡើងវានៅដែរហើយដូចចឹងទៅវាមានផ្នត់គំនិតដែលអាសុបប៉ាន់ដែលអាទិញអាស្អីហ្នឹងនៅមានអញ្ចឹងបុគ្គលហ្នឹងអត់ទាន់បានរៀនសូត្រណាមិនចឹងដែរអត់ទាន់មានណាបង្រៀនមែនទេអញ្ចឹងប៉ុន្តែរួចពីបាបហើយប៉ុន្តែនៅមានចំណងជាប់ទៀតអាមែនអញ្ចឹងបើសិនជាបុគ្គលហ្នឹងលុបទុកបាបអស់ពីចិត្តក្រែងនោះវិញកាក់ស៊ីទៅអូខេស៊ីម៉ង répondu prix « Priez-vous même le Seigneur pour moi afin qu'il ne m'arrive rien de ce que vous avez dit. » Simon chlai lan tha som lok chuay angwat dol preah ong cha oy khom phom bai kom oy mien ka avai muoy doch lok mien prasah nok ban kaot mok dol khom lai doy ro ngai ni ke oy hot a papa atithan na prai khom chieu phom hai pa chlai tha mai te hai pa chlai tha mai ប៉ាអើយប្តីខ្ញុំទៅផឹកទៀតហើយទីថាគាត់កុំផឹកឆ្លើយថាមិនតោះរួចទេយើងអាចអធិដ្ឋានមិនអាចអធិដ្ឋានបង្ខំគេបានមិនអាចទេអូខេយើងក៏មិនអាចលន់ទូបាត់ជំនួសគេដែរអត់ទេយើងមិនជាព្រះគ្រីស្ទណាគេលន់ទូបាត់យើងមិនជាព្រះគ្រីស្ទទេព្រះគ្រីស្ទទទួលជំនួសអស់ហើយយើងអាចទទួលជំនួសចឹងតួនាទីរបស់មនុស្សគឺដឹងកំហុសខ្លួនឯងលុតជង្គង់ជាមួយនឹងព្រះហើយយើងអមណាចហៅរ៉ាទីឋានកូននោះគាត់ខូចហ្នឹងបងយល់ថាហៅរ៉ាទៅហើយអត់ទេបុគ្គលនោះបើមិនលុតជង្គង់ទេអត់បានទេការសង្គ្រោះគឺបុគ្គលអំពើបាបបុគ្គលអូខេមិនអាចថាពលបាបអីបងណាចេះនេះពាក្យកណ្ដាលអីកាតូលិកគេធ្វើចឹងកាតូលិកពេលគេទៅផ្អែកតែអញ្ចឹងប៉ាគាត់ទៅហើយនិយាយមួយប៉ាខ្ញុំលេងល្បែងចឹងហ្នឹងហើយអាឡៃទេឥឡូវនិយាយប្រាប់មកគាត់ណានិយាយប្រាប់មកនិយាយប្រាប់មកនិយាយប្រាប់ហើយគាត់និយាយតែម៉ាត់ទេថានំជប៉ែនវាហ្វេសសៃតេស្ពីតើលេបេឈីប៉ារ៉ូនីក្នុងនាមប្រវត្តិដើមពីបត្រានំព្រមញៀនបោះសតអឺអំពើបាបនែឯងព្រួយហើយទៅទៀតហ្នឹងហើយហើយក៏
ហោរាខ្លាំងខ្លាយចំនួនយើងនេះប៉ាហ្វ្រង់ស៊ីស លឿ Après avoir rendu témoignage à la parole du Seigneur et après l'avoir prêché, Pierre et Jean retournèrent à Jérusalem en annonçant la bonne nouvelle dans plusieurs villages des Samaritains. Un ange du Seigneur s'adressant à Philippe et lui dit, lève-toi et va du côté du midi sur le chemin qui descend de Jérusalem à Gaza, celui qui est désert. Nous devons aller près en Micah, bien près de tout le Philippe. Joe Croc Lang, tu es quand tu es bon. Tam plein de choc qui crompe Jérusalem. Tu es crompe Gaza, d'air, chiti, rahal tantu. Hey, on a chặt tay và đá, ao tâm nè. Chùa bọc cô muối. Ok. Nhưng chẳng, những ai, bà sân chia con anh chị Philip. Ok, bà sân chia con anh chị Philip. Chị Philip, hai tay và đá lên màu, hai Philip bông thật sợ bà ai chết, mà nó rõ quần, nẹ thước bông cho mùi tích. Tay và đá lên màu, tàu. Mình khơi là vô Khơi nhà vươn là vô lộ. Thế mà tại sao? Hay tao tiên là hào khan mình mà rửa nha, lớn mình bông thay cao cha này. Mấy tao chụp ai kia nữa. Miết mà nụ khla. Cứ nhăn cực bị. À lớn. Mấy con này hay lúc mấy đâu. Nhâm sẽ là cô, là cô. Tao là cô. Chàng ơi từ lời đó. À lớn, mơ khơi. Dân dây chẳng phần tới nó sạch chiêm dương á, dương cực ở đó tới kìa. Chứ ca phút mẹ. Dương cũng phong được, cũng phong thấy ca ông cha chẳng hào ra thật. Bà này, bà là mấy nó, mà nó không tốt mà sẵn cừu ấy nè. Bây nà, bệnh bạc thật bà hỏi cứ bà hỏi. Bây nà thật chúc cứ chúc, bây nà bà ông thật cừu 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 cừu, bất mọi chất ngược bọt tử. Bị vô mê rương sống khăn chiêm. Rương sống khăn nó cứ thả. À, xin tập lệ. Continue. Le 27. Il se lava et partit, et voici un Éthiopien, un eunuque, ministre de Candace, reine d'Éthiopie et surintendant de tous ses trésors venus à Jérusalem pour adorer. Quoi que croque l'an d'Altel, nous cognons min sac Éthiopie menet, j'ai menu comme rio, d'un min omnaï crâne prenien Candace. មហាសត្រីដែលសោយរាជក្នុងស្រុកអេធីយ៉ូពីលោកជាអ្នកត្រួតត្រាលើអស់ទាំងព្រះរាជទ្រព្យរបស់ស្ដេចហើយបានមកឯក្រុងយេរូសាឡឹមដើម្បីនឹងថ្វាយបង្គំឃើញមកនេះហើយជាការអស្ចារ្យដោយសារអ្នកគម្រាមម្នាក់អ្នកគម្រាមនេះថាម៉េចនៅក្នុងក្រុមគ្រីមនៅ អ្នកដែលធ្វើការវិជ្ជាមានអញ្ចឹងហ្នឹងដូចចឹងអញ្ចឹងអូខេបងខ្ញុំទៅធ្វើស្ដាប់គឺរឿងគឺពិតអូខេគាត់ហ្នឹងគាត់មានអំណាចក្រោមសម្ដេចមហាស្ត្រីខាងនេះអញ្ចឹងណាព្រះនាងកាឌីអូខេដោយសារគាត់ម្នាក់ដំណឹងល្អបានលឺដល់ប្រទេសអេធីយ៉ូពីរបស់ណាហើយប្រទេសអេធីយ៉ូពីដូចប៉ានេះអញ្ចឹងមានព្រះគម្ពីរហេណុក
នៅប្រទេសអេត្យូពីដែលរក្សារហូតមកដល់ឥឡូវនេះឃើញអត់អញ្ចឹងអ្វីដែលប្រទេសទេវតាកោះហៅគឺមានសារៈសំខាន់អញ្ចឹងអញ្ចឹងហ្វីលីបគាត់ស្គាល់គាត់ធ្លាប់ដឹងគាត់ធ្លាប់លឺគាត់អីក្រោបគាត់ក៏ក្រោបឡើងដល់ទៅអត់មានសួរមួយម៉ាត់ដោយសារគាត់ដឹងថាផែនការនេះធំជាងនៅប្រទេសសាមារីទៅទៀតអមែនព្រោះឯងមិនតមានណាលឺនឹងល្អទេតែអ្នកគម្រានឹងធ្វើការក្រោមតាប្រនីនេះបានន័យថាធំហើយធំណាស់អញ្ចឹងម្នាក់នឹងដូចដៃស្ដាំអញ្ចឹងម្នាក់នឹងគ្រាន់តែនិយាយគេស្ដាប់គេស្ដាប់រីអញ្ចឹងប្រទេសទាំងមូលត្រូវស្ដាប់ពីព្រោះគាត់ជាដៃស្ដាំម្ចាស់សិទ្ធិអញ្ចឹងបានន័យថាការសង្គ្រោះបានច្រើនការសង្គ្រោះបានច្រើនអញ្ចឹងបើសិនជាគាត់ដាក់ច្បាប់ថាត្រូវថ្វាយនគរព្រះអង្គត្រូវធ្វើបុណ្យជាមួយទៅគេនឹងធ្វើអញ្ចឹងមិនមានដំណឹងល្អឮដល់ពួកគេតាំងពីពេលនោះមកអញ្ចឹងមិនប្រទេសអេត្យូពីបើអត់មានម្នាក់នឹងទេណាខ្លាចទៅជាប្រទេសអ៊ីស្លាមហើយប្រទេសឥណ្ឌូប៉ុន្តែដោយសារអ្នកគំរូនឹងម្នាក់បានខ្លាចទៅជាប្រទេសមួយដែលកាន់សាសនាគ្រីស្ទដ៏មមមួនហើយមានព្រះគម្ពីររក្សាទុកនៅទីនោះជាព្រះគម្ពីរហេណុកដែលគ្មានប្រទេសណាមានគឺមានតែមួយទេអស់ចាណាបងប្អូនមែន28ឈឺសាររទុំណែអាស៊ីសុកសងឆាអ៊ីលីសេលប្រូហ្វេតអ៊ីសាអ៊ីគង់ជំនឿលោកកំOK, l'esprit dit à Philippe, avance et approche-toi de ce char. OK, ma paye une bonne chose. L'homme compte ta chi, rot, chi rot, trolop ta wing, comme me, comme pi hara et saï. Quand nous, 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 Philippe, ta, au chô, ta, pro, kia, nâng, rot, nous, ta. Stop. OK. Rot.រត់ត្រូវទៅឡើងអឺអាតេសមែនអាតេសអឺមនុស្សណែអូតាអាហ្នឹងអេហៅអេចឹងរត់ត្រូវទៅរត់ចឹងចឹងគេអូហ្នឹងហើយហ្នឹងហើយគេមានកង់គេមានអីចឹងទៅមានមនុស្សគេរត់ទៅគេរត់ទៅអូអត់មានសេះអត់មានលាគេអត់និយាយបើមិនចឹងគេហៅតេសអាតេសលាហើយបើថារត់ទៅទេគឺមានកង់ឬក៏អត់កង់មានគ្រេស្នែងហើយមនុស្សនៅពីក្រោមហើយរត់អូខេនឹងកង់តែ2ពីនេះទេនឹងកាមានកង់ជាងអត់កង់យងទៅតាមប្រទេសអញ្ចឹងយើងអត់ដឹងនៅកលក្ខណៈនេះយ៉ាងម៉េចទេជួនកាលមនុស្សនឹងអង្គុយលើអាសនាអញ្ចឹងគេលើកគេសែងឲ្យរត់អាយុធធរណាជួនដៃកងដៃឲ្យធ្វើម៉េចគេអ្នកធំគេអ្នកធំមានជើងគេធំមានទីកានគេមានអំណាចនេះធំមកជើងឯងបងជើងគេណាពេលតាជើងអូខេខណៈនោះព្រះវិញ្ញាណទ្រង់មានបន្ទូលទៅពីលិកថាចូលឲ្យទៅប្រកៀកមានន័យថាម៉េចទៅក្បែរពីព្រោះគំភ្លេចមនុស្សនឹងមានបុត្រសក់ពួកអញ្ចឹងអត់មានណាទៅក្បែរទេប៉ុន្តែពីលិកអត់ហ៊ានទៅមុនដំបូងពីលិកចង់ស្ដាប់អីស្ដាប់ព្រះសូសីបងបងថាទៅគៀកទៅគៀកបាទឃើញទេអញ្ចឹងបើអត់មានបើអត់ទៅគៀកទេអត់មានលឺនិយាយអីទេអញ្ចឹងត្រង់ថាទៅគៀកទៅក្បែរពីព្រោះតាមកតាពុទ្ធណាបើសិនជាពីលិកទៅអត់មានព្រះដឹកនាំគេតបចេញហើយគេតបចេញហើយត្រង់ស៊ីតបលះ Philippe accourut et entendit l'Éthiopien qui lisait le prophète Isaïe et lui dit comprends-tu ce que tu lis Philippe ក៏រត់ទៅតាមឬលោកកំពុងតែមានមើលកពីហោរាអេសាយរួចសួរថាលោកមើលយល់ឬទេឯលោកក៏ឆ្លើយឡើងថាបើគ្មានអ្នកណាដឹងនាំខ្ញុំបើគ្មានអ្នកណាដឹកនាំខ្ញុំនោះធ្វើដូចម្ដេចឲ្យយល់បានរួចលោកក៏សូមឲ្យភីលីបឡើងជិះរត់ជាមួយគ្នាអូខេអរគុណបងអញ្ចឹងអានប៉ុន្តែអត់យល់អ្នកកុំភ្លេចអ្នកកំរៀងនេះជាណាគេអ្នករៀនចេះដឹងរៀនចេះដឹងនៅក្រោមតែម្ចាស់ស្ត្រីតែមួយអញ្ចឹងគាត់អ្នករិទ្ធិវងគាត់អ្នកគាត់មិនមែនអ្នកលើកើទេយើងឲ្យស្រួលនិយាយស្រួលគាត់មិនមែនជាអ្នកអត់ចេះអក្សរទៀតគាត់ច្បាស់ជាឌីប្លូមមិនគេតាមគាត់ឲ្យធ្វើជាធំប៉ុន្តែគាត់នៅតែខ្វះមួយថាគាត់មិនយល់សោះហេតុអីអត់ចេះហេប្រឺមែនទេបើអត់ចេះហេប្រឺអានមិនចេះដោយសារគាត់អត់យល់ស៊ីជំរឿគាត់ខ្វះព្រាបញ្ញាបោះសុតដំណងហ្វីលីបគាត់មានអីពីនេះមានយើងឡើងរឹកនេះតែប៉ាអ្នកដែលធ្វើគុំវានៅសុខខ្មែរយើងតមូលនេះគឺគេរៀនចប់ថ្នាក់ព្រះកម្ពីនោះគេនៅតែមិនស៊ីជម្រៅព្រះមន្ទូព្រោះគេខ្វះព្រះមានបុត្រសិទ្ធអាមែនអាមែនគុំនិយាយខ្លាំងពេកគេខឹកអូខេលឺដែរអូហ្នឹងគេខ្វះព្រះមានបុត្រសិទ្ធហាឡេលូយ៉ាអង្គទៀនប៉ុកគង់ជិះសាអត្រាំទៅស្ទឹកទៅគេលើ passage de l'écriture qu'il lisait était celui qui a
a été mené comme une brebis à la boucherie et comme un agneau muet devant celui qui le tend, il n'y a point ouvert la bouche. Ai bat cầm pi đài lô cầm phong tài mơ nú, cứ trọng bat ni thà, trống trơ kê đặc nòm tơ, đôi chị đặc chiêm tơ sầm lặng. Trống mạnh bàn hát bè hòa sắc, đôi chị côn chiêm đài cô nờ mốc nét cắt rùm viên. Nhân ác kì? Pre Yesu. Pre Yesu. Pre Yesu. Trong trò, s'il te plaît. Dans son humiliation, son jugement est élevé et sa prospérité qui la dépendra car sa vie a été retranchée de la terre. Nơi kia đã trông trâu bằng tiếp bằng thảo nút, kế bàn đọc sẽ kể đây dự tịch thoa chanh vì trông tư. Ta nẻ nà nâng thay vì bạc vùng xa trông bán, thật bất kế bàn đọc bạc chân trông vì phanh đầy chanh hơi. Nẹ cùng riêu nút, xua phì lịp thà, nhóm xông xua nẹ ta hò ra nị dê đồ chanh. Cứ nị dê bì nẹ ná, bì khuôn lốt, rứ bì nẹ đỏ tây. Ta hò ra nị dê bì khuôn ai được gọi nị dê bì nẹ ná? Pre Yesu. Niêm bà ông chi bê sa hê bơ thà mê? Yeshua. Yeshua. 35, s'il te plaît. 35? Oui. 35. Okay. Alors Philippe, ouvrant la bouche, il commençait par le passage, lui annonçait la bonne nouvelle de Jésus. Nous, Philippe, bâle mort son dain, prap de nœud l'or, puis prêt Yesu, chattant, puis bâle qu'on pire nous, rien tôt. Fini, Philippe, bâle mort. Pena Philippe bat muat min nek nan nek pemberian. Pemberian Borisot. Doi papa mengkuat benci atau yang cendih pesa dati. Papa kami hat muat lah, bat muat lah, hat muat lah, muat bang lah. Aw eh, aw ni jay ceng pesa dati. Nek nan ni jay pemberian Borisot. Hai, jeng lek kanan ni pena jeng mer, Philippe ko bat muat lah. Min ta an nanya, aw pemberian Borisot bengerin dal nek kumerian dan. Continue, s'il te plaît. Comme il continuait le chemin, il raconterait de l'eau et l'eunuque dit, voici de l'eau, qu'est-ce qui empêche que je sois baptisé? Car ton pont tè, tè tàm plein nous, khơi miên tật, tì tật, hai nè comme rêu ni dây thà, mờ nous nô, tật, ta mê là vay khoát mần áo chôm tật tuôn, bon cho nó vô tật bán. Ta mê là nà khoát ớt. Hai ế, lâu ní kì non hê khoát mần áo chôm bon cho mối tật chân. Mau bikin jam kuat, jam ni ada kuat ke kau? Komplit. Kita jam tetap tumbuhan tumbuh. Tumbuhan tumbuh. Pantai, biar ni tumbuhan tumbuh tiada kau ni. Di pro pro aman dah, awi rian sol, hal itu terbang cuma cuti. Ada tang piu han. Tang piu bahok, ada ni rung kalah ti. Piu han terbang cuma cuti, kau mana dah tanah? Naik perajat tertutup liam, tertul. Naik kuat ke bini yang nombor. Kiri bini yang nombor, ini. Anak hai yang mau kuat bahok. Hãy bị chốt tôi không biết về hiền nữa. Tôi ở chỗ đầu môi nhau mà chua rồi nữa, cũng không được nán nữa. Nơi tôi nắng cứ tha tỏ riêng của pi nó ở chết mà nữa. Thế nên cái non hiếp khoát. Đó chứ bị dịp bề. Đó bị dịp bề tới mà nó nắng nài. Chúng ta rạc về màu bốc, chúng ta ngay cho bọn một chất ô lục vồn. Nhưng tôi chọn vô cả nó liên bọn cho một chất liên. Chúng ta nên cứu thật nạy tớ vào nó. Vì ai thử bà. Group sắp đẹp dàng tầng ốc cùng ôi group lúc liên bàn. Vì bố bị đơn thả ca thư bôn cho một trận ní miên xả rạc xâm khăn á. Vì ai bắt bông mà rút bàn, à rạc về thang bờ. Mà nút đơn thư bôn cho một trận hơi ná, vì miên khoa bị bạc nông cao ưu tiên một mình. Viết đơn. Nhưng chẳng vì thư group sắp đẹp dàng cùng ôi mà nút đơn thư bôn cho một trận. Chẳng bằng pháp lộn dây pháp lộn này thả thư bôn sân thật. Thư sân thật. Lời cơ kì tăng thư mà kịp ở đây. Thư ở kì thư mà đo thảm lượng này xem ở trời chưa sao ở đây cái thơ sân thật ở toàn chưa mê nè ở rồi khuôn sân thật vì bố ấy vì bố lực ra còn ai thơ tiết rút có quạt mình phương tiết các bạn này hồi thì quạt lọc phương hái tụi bệnh đồn quạt mình toàn nhảy mấy cái đói quạt thân quạt cho bạn ông chạy mày thơ tiết rồi quạt trang thương nóng tiết rừng quạt tiết Amen ạ ok tâm mộ 37 Philippe dit si tu crois que tout ton cas sera possible. Il n'est qu'à que répondu, je crois que Jésus est le Fils de Dieu. Philippe l'a dit, mais l'autre chưa ôt pis chất, nous te tôl ban, l'autre l'a dit, nhom chưa hai, chìa prèh Jésus Christ, chìa prèh rít bật ra nè prèh. Nì hai chìa xâm nô đi dân xu. Ta nè chưa ôt. Đà ra, ta còn anh chưa ôt. Chẳng hết? Chưa thập rì Yêu Sư chìa bọn xong cửa sư cút nằm lưu chơi chắc hãy bây thay trái bọn mình bình chôn rút làm quỳnh xong rắp ổng phương bạc rồi bọn này anh.
គេឆ្លើយថាខ្ញុំជឿហើយអញ្ចឹងក្នុងនាមប៉ាប៉ាជាហោរាធ្វើបុណ្យជាមួយទឹកឲ្យកូនឯងតារាក្នុងនាមព្រះពុទ្ធបិតាព្រះរាជបុត្រានិងព្រះញាណបោះសក់ដាក់ដៃលើក្បាលក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនលើកមកអធិដ្ឋានដាក់ព្រះញាណបោះសក់ឲ្យគេទទួលព្រះញាណបោះសក់ដាក់ដៃលើគេឲ្យគេទទួលព្រះញាណបោះសក់អត់ពិបាកទេនៅតាមផ្លូវនេះអត់មានពេលវេលាយូរទេគាត់នៅនិយាយពីអេសាយនេះណាគេអេសាយនិយាយខ្លួនឯងឬក៏និយាយបុគ្គលមួយទៀតនិយាយពីព្រះយេស៊ូវហ្វីលីបឆក់យកឱកាសនឹងផ្សាយដំណឹងអស់ព្រៀងថានេះអង្គនឹងមានព្រះយេស៊ូវអាម៉ាស៊ីយ៉ាកាត់នៅបេក្លេហឹមអីលានេះត្រង់សគុតហើយបនថ្ងៃទី50ពួកយើងទទួលព្រេងតាំងពីព្រះអង្គគឺអំណាចពិសេសស្ដាននៃព្រះញាណបោះសឹកហើយឥឡូវនេះកំពុងតែដើរផ្សាយក្នុងការប្រែចិត្តអ្នកមិនឃើញថានោះនោះទឹកតើមានអ្វីហាមគាត់ខ្ញុំមិនឲ្យធ្វើបនជាមួយទឹកបានអត់មានទេនាំគ្នាចុះទៅអានតោះជាប្រចាំសិនបាទវិញមានដំណឹងមួយខ្ញុំជឿថាបងប្អូនមកតែឆ្ងល់សុំឆ្ងល់ទៅទឹកហេតុអីអ្នកខ្លះពេលផ្សាយដំណឹងល្អដាក់ចិត្តជឿលឿនណាស់ព្រោះធ្វើបនបុជចិត្តលឿនដូចគ្រូសាស្ត្រខ្ញុំតែរួចអ្នកខ្លះនិយាយបបោចទេនិយាយបបោចទៀតអត់ប្រងតែចំណុចហ្នឹងមានអីដូចថាឆ្លើយឲ្យបញ្យល់បងប្អូនថាឲ្យច្បាស់ឲ្យច្បាស់ហេតុអីអ្នកខ្លះស្រឡាក់ចិត្តអ្នកខ្លះរងចាំចាំមើលការចាស់ហ្នឹងពីព្រោះឯងមានមនុស្សខ្លះទៅគេជឿលើខ្លួនគេការចេះដឹងរបស់គេគេមានចិត្តរងតទៅអ្នកខ្លះទៀតហើយនិយាយភ្លាមជឿភ្លាមមួយគេមានចិត្តបន្ទាបខ្លួនទីពីរទៀតគេមានវិញ្ញាណនៃសេចក្តីជំនឿនៅក្នុងគេស្រាប់បាត់គ្រប់ងារនេះថាមនុស្សខ្លះមានអំណោយទាននៃការជឿតែម្ដងឃើញទេស្រួលណាស់ចំពោះបុគ្គលខ្លះអ្នកខ្លះទៀតអត់ទេថាឲ្យម៉ែវាទៅសិនទៅចាំខ្ញុំនេះទៅក្រោយឬក៏ឲ្យឪវាសិនទៅចាំខ្ញុំនេះទៅក្រោយគេអត់មានសេចក្តីជំនឿឲ្យគេមិនដឹងទៅធ្វើដើម្បីអីហើយគេអត់ដឹងមកចាំទៅវារំវែងតែមានផលប៉ះពាល់អញ្ចឹងអញ្ចឹងទឹកឲ្យទៅទឹកហើយខ្លួនឯងដឹងទឹកនៅវាខ្សាច់អត់ល្អទេអត់មានថ្លាទេហើយច្រើនតែវារីងទៅវាសល់ទឹកមួយធ្លុកមួយអីឲ្យតែជាមួយបានគឺធ្វើបានហើយកុំរងចាំទឹកស្រះឬក៏កុំទៅរងចាំនៅទន្លេយូដានណាមុខវាំងក៏ជាទន្លេដែរអាចធ្វើបានដូចគ្នាក្នុងពីនក៏ធ្វើបានឲ្យតែមានទឹកអូខេឲ្យតែមានកន្លែងមួយដែលយើងអាចលឹកទៅក្នុងនឹងបានទាំងអស់លឹកក្បាលទាំងអស់គឺធ្វើបានហើយអាមែនអូខេយើងគិតចាប់ហើយត្រង់វិទ្យាសាស្ត្រទៅអូខេ fait arrêter le char Philippe l'unique descendir de tous deux dans l'eau et Philippe baptisa l'unique nous l'eau បង្កប់ឲ្យបញ្ឈប់រត់រួចភីលីបនិងអ្នកគំរាមក៏ចុះទៅក្នុងទឹកទាំងពីរអ្នកហើយភីលីបក៏ធ្វើបន់ជ្រមុជទឹកឲ្យឃើញអត់មានរងចាំទេចុះពីរត់ចុះពីរត់ទៅកន្លែងទឹកចុះទៅក្នុងទឹកទាំងពីរអ្នកចុះទៅក្នុងទឹកទាំងពីរអ្នកមិនយកទឹកព្រោះហេអត់ទេចុះទៅក្នុងទឹកទាំងពីរអ្នកព្រោះមាននិកាយខ្លះគេយកទឹកព្រោះទឹកព្រោះកាតូលិកយ៉ាងប្រកបលើចឹងអត់ជួយទេអានេះមិនកាតូលិកប្រូតេស្តង់ក៏ធ្វើចឹងមានប្រូតេស្តង់ខ្លះធ្វើចឹងណាខាងបុនផាន់លីចឹងមិនដូចដូចបំពីរបាទចឹងអត់ដូចទេប៉ុន្តែប៉ាក៏ប៉ះពាល់គេដែរអូខេហើយប៉ាថាចង់ធ្វើបុនមួយទឹកឲ្យក៏ថាគាត់ធ្វើហើយគាត់យល់ដល់គ្រូគាត់មនុស្សគាត់ល្អយល់ដល់គ្រូយល់ដល់គ្រូអត់យល់កាត់ពិតទេយល់ដល់គ្រូណាពេលព្រះវិហារលោកប៊ុនថាន់នេះណាប៉ានិយាយត្រង់ហើយនៅមុខមកគាត់ធ្វើចឹងមែនគាត់គាត់ប្រាប់ប៉ាអញ្ចឹងតែគាត់ឯងធ្វើប៉ុនមួយទឹកមិនតែគេស្លៀកពាក់ស្អាតទៅគេលុបជង្គង់មុខគ្រូកងវាទៅហើយគ្រូកងវាគាត់យកទឹកបរិសុទ្ធទៅចឹងមកខ្ញុំធ្វើប៉ុនមួយទឹកបែបនេះក្នុងនាមប្រវោយដាព្រះបុត្រាព្រះមានបោះសុទ្ធពេលម្ដងទៀតតែប៉ុនថាលីអត់ដឹងទេប៉ុន្តែគូនចៅគាត់ដោយប៉ាចាក់ព្រីងតាំងឲ្យហើយណាគាត់ធ្វើវិធីហ្នឹងមិនដល់ទីតាំងបងថាលីប៉ាដឹងតែគាត់ទទួលបែបហ្នឹងឬក៏អត់ទេឃើញគាត់ទៅព្រះវិហារលោកគ្រូតាំងវេគួរដែរអញ្ចឹងប្រហែលជាគាត់ទទួលត្រឹមត្រូវផងដែរព្រះវិហារខ្ញុំក៏គេធ្វើញ៉ាំនៅពីមុនពីមុនរួចខ្ញុំថាអេអត់ប្រហែលទេអត់ទេត្រឹមដល់ទីតាំងខ្ញុំប្រហែលតែអីហ្នឹងហ្នឹងចង់ធ្វើពីរដងអត់ទេព្រលឹងវិញ្ញាណសំខាន់អើមើលព្រលឹងវិញ្ញាណសំខាន់ត្រត់នេះJusqu'à 40, s'il te plaît. Quand il fut sorti de l'eau, l'Esprit du Seigneur enleva Philippe et l'eunuque et ne vit plus. Tandis que joyeux, il poursuiva sa route, Philippe se trouva dans la zone d'où il alla jusqu'à Césarée en évangélisant toutes les villes par lesquelles il passait.
Lúc lang bị tật mộc, lúc trẻ vì nhiên này trẻ ông chắc trông chọc vô Philip bạc tờ. Hai nẹ cầm riêng mình ban khơi quạt tiệt tê. Có từ tam lâu từ đói o sạp bài. Ai Philip kê ban khơi quạt nơ krong a sốt vinh. Quạt quạt đá tớ tèm sai đông nâng o nơ krup ốc tèm ti krong riêng tớ. Rồi hô tớ đó krong xê xà ra. Amen. Ngày nay dừng riêng bị ấy. Tertul premien borson, hai tertul bon jemput tek, clean clean, amen. Mien senua ya, nanti ni. Mien kesu. Suma? Suma kan? Nih, mien kesu nih. Baca dong vai dapiroi. Dapiroi, dap dari jam jam noy dari on sop hati, kita dapat premihi, dapat kru kumpir, dapat nek kro, nek nak kedai, awi dapat nong niem pak macam pre Yesus Kristus. ចាំបានថាបងប្អូនដាក់ពីរយគឺត្រូវហើយដាក់ដងវាយបើយើងមានដាក់ដងវាយដាក់ពីរយគឺស្របតាមព្រះគម្ពីរសញ្ញាចាស់ឲ្យយើងបានដាក់ដកពីរយសម្រាប់ចិញ្ចឹមពួកលេវីគឺជាពួកអារ៉ុងពួកលោកម៉ូសេដែលគាត់បម្រើអាសនានៅជំនាន់នោះមានពូចម្បូដល់ 2 អូខេហើយមានអំពូចម្បូមួយគឺពូចលេវីហ្នឹងដែលជាគាត់មើលថាអាសនាធ្វើញ៉ាំងបូជានឹងគាត់ធ្វើកាយនេះហើយប្រងគាត់បានចែកដីឲ្យនៅអត់បានសង់ផ្ទះឲ្យនៅអត់អីទាំងអស់គឺនៅក្នុងរោងឧបាសកដើម្បីអីដើម្បីទទួលដងវាយ 10% នៅជុំវិញហ្នឹងដាក់មកក្នុងព្រះវិហារហើយពួកគេរស់ដោយសារដងវាយហ្នឹងហើយរាល់ថ្ងៃនេះដូចគ្នាដែរបើបងប្អូនចង់ចូលរួមដាក់ដងវាយ 10% ដាក់ 10% អាមែនអត់មានខុសទេមានតែលើសអូខេកុំឲ្យដាក់ 10 ដាក់ 11 ទៅដើម្បីស្របតាមបំណងផាទីនេះព្រះហើយកុំឲ្យយល់ឃើញថាទោះតែដាក់ជាមួយព្រះវិហារខ្ញុំមិនត្រឹមត្រូវ ngon ប៉ាប៉ាបងមានថាម៉េចឬដងវាយ 10% ហ្នឹងដាក់ណាដាក់ទៅ ឲ្យតែដាក់ក្នុងនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទដាក់ឲ្យចំចំណុចដើម្បីឲ្យដងវាយហ្នឹងបានផលផ្លែបើបងប្អូនយងកយកស្រូវមួយបាវមានដាក់លវត្តលោកគេណាចំដែរដាក់ណាដាក់ទៅចាំទៅដាក់ណាដាក់ទៅដាក់ក្នុងបាតលោកអាចនឹងថាមិនមានចេះនឹកឃើញព្រោះកូនប៉ាធ្លាប់ដាក់អញ្ចឹងមែនណាណោទីមានចេះប្រថាំគាត់ទៅឈោនំមកឃើញគេបិណ្ឌបាតគេដឹងថាយើងជាអ្នកគ្រីស្ទានទេអញ្ចឹងគេ មាន លោក មេន អី ឈោ រៀប ចឹង ទៅ ហើយ ប្រធាន ក៏ ដាក់ ដាក់ ជា លុយ ក្នុង នាម អង្គ ចាស់ ព្រះ យេស៊ូវ គ្រីស្ទ អាលោក លោក យក ទៅ ចែក ខ្លួន ឯង ទៅ កុំ យក ណ៎ អត់ មាន សុំ មុន កាត់ ណា អត់ មាន ឲ្យ ពោ កាត់ ទេ ក្នុង នាម អង្គ ចាស់ ព្រះ យេស៊ូវ គ្រីស្ទ ក្នុង នាម អង្គ ចាស់ ព្រះ យេស៊ូវ គ្រីស្ទ ក្នុង នាម អង្គ ចាស់ ព្រះ យេស៊ូវ គ្រីស្ទ វា ប្រាក់ ត្រុយ ព្រោះ នៅ លើ ភ្នំ នឹង មាន វត្ត ខ្ញុំសង្ឃឹមថាអ្នកទាំងអស់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទចឹងមិនថាថាអ្នកទាំងអស់ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយកូនប៉ាក៏ខ្វាយគាត់ធ្វើចឹងមែនចូលហើយមានតែគាត់សូមឲ្យអរិយ៍ខ្ញុំសូមប្រើឲ្យតែឲ្យអញ្ចឹងលោកសង្ឃក៏យើងឲ្យបានដែរឲ្យក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទលោកឲ្យបើអាមែនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទក្នុងព្រះអ្វីដែលយើងឲ្យទៅលោកក៏ដោយឧទាហរណ៍
ແລະໄປລູກឲ្យປໍມາໃຫ້ຢ່າງເດີ້ໂຕຢ່າງກັນກໍມາກໍໃຫ້ກໍໃຫ້ກໍສະໄໝຄືໃຫ້ລົດຈະກົງສະເພັດອັນນັ້ນກໍໃຫ້ອັນນັ້ນກໍໃຫ້ອັນນັ້ນໄວໄວຈັກໃຫ້ປ້ອງໂອເຄຍັງອັດມີຕະລຸດຈະກົງໃຫ້ສະເພັດໃຫ້ອັດໄປນາຍັງຝຶກຈັ່ງຍັງຂໍວ່ານັ້ນທີ່ທີ່ ឯដល់ជាព្រះក្រែងផ្លាយបាត់ហើយយើងអាចរៀបបាយកញ្ចប់ហើយពេលលោកនិមន្តតាមទៅមកកញ្ចប់ក្នុងនាមអង្គចាព្រះយេស៊ូវគ្រីស្ទក្នុងនាមអង្គចាព្រះយេស៊ូវគ្រីស្ទវិញណាក្នុងនាមអង្គចាព្រះយេស៊ូវគ្រីស្ទអាមែនចឹងរឿងនេះសូមចាប់ប៉ុណ្ណេះមេរៀនថ្ងៃនេះសូមចាប់ប៉ុណ្ណេះ Holy Spirit Generation សូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដល់ពួកបំផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទ